កំពឹងលើទីផ្សារតែមួយបងប្អូនតែបើសិនយើងពឹងលើទីផ្សារជាមួយយើងងាប់ចឹងបើប្រទេសខ្លះគេចង់មើលងាយយើងគេថាយើងពឹងលើទីផ្សារគេបិទសាក់បិទងាប់ខ្លួនឯងដោយសារកម្ពុជាចឹងយើងមិនអួតមើលមកដូចមរៀលទេណាចេញទៅពាក់បិជើងផ្ទាល់ទេណាដល់ចុចទៅសាឡាន Lamborghini ប៉ុន្តែកន្លែងខ្លះគេមើលគេថាយើងនឹងក្រីក្រប្រទេសកម្ពុជាគ្មានអីទេប៉ុន្តែកំភ្លេចណាសេដ្ឋកិច្ចរបស់អ្នកខ្លះរាប់ពាន់លានលុយរបស់ប្រជាជនខ្មែរទេណាឥឡូវពេលដែលយើងមានព្រំដែនបញ្ហាព្រំដែនជាបិទច្រកព្រំដែនខ្ញុំសួរការកសិកម្មសួរខេត្តសួរក្រសួងសេដ្ឋកិច្ចថាអត់មានបញ្ហាដលងមីឥឡូវយើងវាផុតរដូវ5-6 ខែទៀតបើមានបញ្ហាយើងនៅតែធានាតែក្នុងបានព្រោះឥឡូវនាំចេញទៅចិនតារិចដូចប្រហែល10000តោនរាប់ម៉ឺនតោនដែលយើងរុញទៅតារិចទៅក្រៅឥឡូវយើងធ្វើផ្លូវជាប់ពីខាងបាត់ដំបងជាប់ទៅបៃលិនទៅសំឡូតចុះដល់កោះកុងយើងមានច្រកចេញអត់លំបាកប៉ុន្តែសំខាន់មានច្រកចេញមានផលិតផលអត់យើងមានផលិតផលដោយសារយើងបញ្ចប់សង្គ្រាមប្រជាពលរដ្ឋនៅទីនោះបាទទាំងមានបៃលិនឬទាំងឯងទាំងពោតទាំងស្អីទៅយើងទៅទីបិទបញ្ហាទេឥឡូវយើងត្រៀមលក្ខណៈហើយបើសិនជាមានការនិយាយរយៈពេលបែបជំនាន់អពោតក៏ខ្លាំងដែរកសិកម្មដែរកុំនិយាយមិនសរសើរអពោតទេប៉ុន្តែកសិកម្មខ្លាំងជំនាន់អពោតផលិតបានច្រើនណាស់ប៉ុន្តែហេតុអីក៏ប្រជាជនអត់បាយហូបដោយសារគោលនយោបាយគេមានលុយយកទៅដូរសភាវុធដើម្បីធ្វើសង្គ្រាមដើម្បីគ្របប្រជាពលរដ្ឋតែផលគេមិនបានចែកឲ្យប្រជាពលរដ្ឋស្រួលទេបាទតែរដ្ឋាភិបាលដឹកនាំដោយគណៈបព្វជិជនកម្ពុជាតាំងពី79បាទក្រោយពីបំបីយើងខិតខំកសាងគ្រប់រូបមន្តដំបូងឡើយចងក្រងជាក្រុមសាមគ្គីសេដ្ឋីដើម្បីប្រមូលមនុស្សដែលនៅសេសសល់មកនៅជាមួយគ្នាជួយគ្នាទៅក្រោយមកក៏បង្កើតទៅកម្មសិទ្ធិឯកជនជូនប្រជាពលរដ្ឋហើយមិនត្រឹមតែនោះថែមទាំងជួយអតិភិបទៅដល់វិស័យកសិកម្មច្រើនណាស់ដីកសិកម្មមិនយកពុនឧបករណ៍សម្ភារៈជីកសិកម្មយើងមិនយកពុនរដ្ឋាភិបាលច្រើនអាណត្តិតាំងពីអាណត្តិមុនមកដល់អាណត្តិនេះយើងបន្តអនុគ្រោះទៅដល់វិស័យឯកជនដែលធ្វើការងារក្នុងវិស័យកសិកម្មយើងជួយច្រើនការធ្វើបន្លាយទឹកប្រព័ន្ធធារាសាស្ត្រនៅទូទាំងប្រទេសបាទសំបីតែធ្វើហើយពេលដែលមានសភាពការខ្លាំងប្រជាពលរដ្ឋមានការលំបាកហើយពេលខ្លះប្រជាពលរដ្ឋធ្វើលើផែនការក៏យើងត្រូវចុះមកដែរខ្ញុំចុះមកកន្លែងនេះបងបូមពីទន្លេបាទីនេះទៅដាក់បន្លាយមេមួយទៅដើម្បីបងប្អូនធ្វើហើយម៉ែអើយខ្ញុំគិតថាប្រជាពលរដ្ឋចុះទៅដល់ឃើញខ្ញុំឆ្ងល់ឯកឧត្តមទៅទីណាចុះអាបន្លាយយើងបូម 4-5 ថ្ងៃហើយមិនក៏បើកភ្លាមមួយថ្ងៃអស់ខ្ញុំចុះទៅមើលគ្រាន់តែម៉ាស៊ីនបូមទឹកឡើងដូចចៃចឹងច្រើនមែនតើខ្ញុំថាដំបូងស្មានតែម្នាក់ជួលម៉ាស៊ីនគេម៉ែអើយដល់ចុះទៅសួរអ្នកខ្លះម៉ាស៊ីន8បាទម៉ាស៊ីន8ម្នាក់ឯងបាទដើម្បីបូមដាក់ចូលស្រែពូមួយរឿងខ្ញុំសួរចុះម៉ាស៊ីន8មីង8ដែរអីអត់ទេមីងតែមួយទេគ្រាន់តែមានអញ្ចឹងបានថាយើងជួយទោះបីជារដ្ឋត្រូវចេញថវិកាថ្លៃប្រេងថ្លៃអីដើម្បីជួយសង្គ្រោះទីផ្សារបើកបន្ថែមការជួយនៅលំនឹងមួយចំនួនការធានាផលិតផលចំនួនប៉ុន្តែទីផ្សារបរទេសវាឡើងយើងខិតខំភ្ជាប់បង្កើតទីផ្សារបន្ថែមទៀតកំពឹងលើទីផ្សារតែមួយបងប្អូនតែបើសិនយើងពឹងលើទីផ្សារជាមួយយើងងាប់ចឹងបើប្រទេសខ្លះគេចង់មើលងាយយើងគេថាយើងពឹងលើទីផ្សារគេបិទសាក់បិទងាប់ខ្លួនឯងដោយសារកម្ពុជាចឹងយើងមិនអួតមើលមកដូចមរៀលទេណាចេញទៅពាក់បិជើងផ្ទាល់ទេណាដល់ចុចទៅសាឡាន Lamborghini យើងមិនសម្ញែងយើងមិនអួតថាយើងមានសមត្ថភាពទេប៉ុន្តែកន្លែងខ្លះគេមើលគេថាយើងនឹងក្រីក្រប្រទេសកម្ពុជាគ្មានអីទេប៉ុន្តែកំភ្លេចណាសេដ្ឋកិច្ចរបស់អ្នកខ្លះរាប់ពាន់លានលុយរបស់ប្រជាជនខ្មែរទេណាបាទអញ្ចឹងការគៀបគូរបស់រដ្ឋាភិបាលហើយមិនត្រឹមតែក្នុងវិស័យកសិកម្មដែលលក្ខណៈជាដាំដុះដំណាំទេការធ្វើនេសាទការដាំជាលក្ខណៈយុទ្ធសាស្ត្រដូចជាដំណាំកៅស៊ូកែច្នៃផ្សេងដំណាំរួមផ្សំការចិញ្ចឹមសត្វក៏យើងយកចិត្តទុកដាក់ដែរធ្វើយ៉ាងណាដើម្បីធានានូវសន្តិសុខស្បៀងរបស់យើងផ្ទៃក្នុងប៉ុន្តែយើងមិនបិទនៅក្នុងការធ្វើពាណិជ្ជកម្មជាមួយប្រទេស
ផ្សេងរួមទាំងប្រទេសជិតខាងយើងផងទាំងកសិកម្មទាំងអីប៉ុន្តែយើងត្រូវពង្រឹងសមត្ថភាពក្នុងការធានាដីក្នុងរបស់យើងនេះគឺជាកត្តាសំខាន់របស់ប្រជាពលរដ្ឋយើងមានលុយទៅទិញផលិតផលផ្លែឈើពីក្រៅគួរតែរៀបចំពង្រឹងដើម្បីទិញដីក្នុងរបស់យើងរួមជាមួយកសិករជាមួយក្រសួងស្ថាប័នពាក់ព័ន្ធនេះគឺជាការងារដែលយើងត្រូវធ្វើបន្តហើយមកដល់ម៉ោងនេះពិតណាស់មិនបានគ្រប់មុខហើយគ្មានប្រទេសណាមួយដែលអាចដាំ1000មុខខ្លួនឯង100មុខខ្លួនឯងឬមួយក៏ចិញ្ចឹមសត្វ100មុខខ្លួនឯងគ្មានការធ្វើពាណិជ្ជកម្មមួយប្រទេសផ្សេងទេប្រទេសជិតខាងឬមួយប្រទេសក្រៅប៉ុន្តែការធានានៅសន្តិសុខស្បៀងរបស់យើងទី1ទី2ការផ្គត់ផ្គង់ផ្ទៃក្នុងទៅលើផលិតផលមួយចំនួនជំនួសការនាំចូលគឺជាការងារដែលយើងត្រូវធ្វើជាបន្តបន្ទាប់មកដល់ម៉ោងនេះស្រូវផលិតផលមួយចំនួនពោតផលិតផលដូចជាការចិញ្ចឹមដូចជ្រូកស្អីមួយចំនួនយើងម្ចាស់ការខ្លួនឯងហើយនាំចេញទៀតហើយយើងដាក់ទិសដៅដើម្បីបង្កើតអានឹងឲ្យកាន់តែច្រើនចំនួនទៅបាទកាត់បន្ថយនៅក្នុងការនាំចូលឬជំនួសការនាំចូលពិតណាការនាំចូលឧទាហរណ៍ស្រូវអង្គយើងរាប់លានតោនយើងនាំទៅក្រៅយើងនៅតែនាំអង្គប្រភេទខ្លះចូលព្រោះប្រភេទខ្លះយើងធ្វើអត់បានឧទាហរណ៍បើកហាងជប៉ុនគេអត់យកអង្គដាំក្នុងស្រុកទេត្រូវការយកអង្គដាំនៅជប៉ុននាំចូលអាហ្នឹងគេយកតិចតួចបើកហាងឥណ្ឌាគេត្រូវការអង្គបាស្មាទីយើងអត់ដាំទេយើងត្រូវតែនាំចូលតែភាគច្រើនរបស់នេះគេហៅថារបស់បន្ទាប់បន្សំគេហៅរបស់លុកស៊េរីទោះបីជាគ្មានអាហ្នឹងក៏យើងមិនស្លាប់អានេះហើយការធានាសន្តិសុខស្បៀងបានន័យថាបើបិទជាប់ព្រំដែនអត់យកស្អីមកទាំងអស់យើងនឹងចំខ្លួនឯងបាននេះសន្តិសុខស្បៀងរបស់យើងដែលយើងធានាបានច្រើនបាទអញ្ចឹងការខិតខំជំរុញបន្ថែមទៀតនៅក្នុងកិច្ចការនេះហើយការដាក់ចេញនៅគោលនយោបាយត្រឹមត្រូវនេះគឺបានធ្វើឲ្យយើងបង្ហាញនៅភាពម្ចាស់ការក្រុមកលៈទេសៈដែលលំបាកឧទាហរណ៍ដោយការ COVID-19 យើងបិទទាំងអស់ភាគច្រើនឡានទំនិញនៅបើកខ្លះប៉ុន្តែវាមិនដូចមុនទេផលិតផលខ្លះគឺត្រូវបិទទាំងស្រុងមកតាមកប៉ាល់ហោះមកតាមអីអញ្ចឹងវានៅការធានាម្ចាស់ការរបស់យើងគុតគង់ទៅក្នុងឥឡូវបញ្ហាចំពោះមុខរាល់ថ្ងៃនេះក៏បានបង្ហាញឲ្យឃើញនៅគោលនយោបាយដ៏ត្រឹមត្រូវរបស់យើងនៅច្រើនវិស័យដែលអាចឲ្យកម្ពុជាម្ចាស់ការបាននៅក្នុងដំណាក់កាលដែលលំបាកនេះឥឡូវខ្ញុំគិតជួឧទាហរណ៍ជាក់ស្ដែងរឿងព្រំដែនដែលកំពុងកើតមានរាល់ថ្ងៃនេះគោលនយោបាយរបស់រាជរដ្ឋាភិបាលនៅក្នុងការពង្រឹងការអប់រំរបស់យើងនៅក្នុងការពង្រឹងវិស័យសុខាភិបាលរបស់យើងនៅក្នុងការវិនិយោគពង្រឹងហេដ្ឋារចនាសម្ព័ន្ធរូបវន្តរបស់យើងទឹកផ្លូវភ្លើងបច្ចេកវិទ្យាអ៊ីនធឺណិតរាល់ឆ្នាំកន្លងមកនេះទាំងរាជរដ្ឋាភិបាលទាំងវិស័យឯកជនដែលយើងដាក់ចេញគោលនយោបាយឲ្យចូលនិយាយដោយឡែកឧទាហរណ៍ទៅប៉ុណ្ណេះបានធ្វើឲ្យយើងអាចតទល់បានដោយងាយស្រួលចំពោះការព្យាយាមនិងប៉ុនប៉ងគម្រាមកំហែងមកកម្ពុជាមិនថាគម្រាមកំហែងតាមការប្រើប្រាស់កងកម្លាំងប្រដាប់អាវុធគម្រាមកំហែងតាមផ្លូវច្បាប់ហើយជាពិសេសគម្រាមកំហែងផ្នែកសេដ្ឋកិច្ចនេះដែលថាបន្តិចបិទច្រកឈប់ឲ្យតំណែងឲ្យកម្ពុជាស្លាប់បន្តិចបិទប្រេងឈប់ឲ្យកម្ពុជាមួយខែឲ្យអាលុំទាំងវគេបិទភ្លើងបិទអ៊ីនធឺណិតឲ្យកម្ពុជាដាច់ខ្យល់តែมันអាចធ្វើទៅបានទេដោយសារគោលនយោបាយយើងធ្វើរាប់សិបឆ្នាំមកហើយនេះដែលយើងវិនិយោគម្ចាស់ការសមត្ថភាពខ្លួនឯងអញ្ចឹងគ្មានពីណាមើលងាយកម្ពុជាបាននោះទេនេះគឺជាគោលនយោបាយដ៏ត្រឹមត្រូវស្ថានភាពសន្តិសុខស្ថានភាពស្ថិរភាពនយោបាយកម្ពុជាសន្តិភាពរបស់យើងទៅទីបានបើសិនជាគ្មាននយោបាយជ្រះជ្រះម៉ោងស្មាតនេះមកកណាត់នៅខាងទិសខាងលិចប្រហែលជាយើងពិបាកហើយកំពុងតែរត់ទៅពឹងលិចពឹងកើតនៅក្នុងការជួយជំរុំជនជាតិខ្លួនវាយគ្នាពេញទឹកតែយើងបញ្ចប់សង្គ្រាមយើងភ្ជាប់កន្លែងដែលជាអតីតគ្រាប់ផ្លោងទៅជាកន្លែងកសិកម្មកន្លែងហេដ្ឋារចនាសម្ព័ន្ធកន្លែងដែលប្រជាជនរស់នៅសម្បូរសប្បាយឥឡូវខ្ញុំបានឲ្យក្រុមគណៈកម្មការគោលនយោបាយរបស់យើងរៀបចំគោលនយោបាយដើម្បីជំរុញទៅបង្កើនការអភិវឌ្ឍកសិឧស្សាហកម្មនិងឧស្សាហកម្មនៅទិសខាងលិចរបស់យើងបន្ថែមទៀតនេះគឺដើម្បីទាញតែម្ដងកន្លងទៅយើងជំរុញនៅប៉ូលខាងភ្នំពេញខាងខេត្តព្រះសីហនុសៀមរាបទេសចរយើងបានដាក់គោលដៅគោលនយោបាយគេថាយោគយល់លើកទឹកចិត្តការវិនិយោគឆ្នាំនេះនៅទិសឦសានឥឡូវឲ្យរៀបចំក្របខ័ណ្ឌគោលនយោបាយទៅទៀតដើម្បីរុញទៅជំរុញកសិឧស្សាហកម្មជាពិសេសនៅទិសខាងលិចរបស់យើងកសិកម្មមិនអាចនិយាយត្រឹមតែពីការដាំដុះហើយយកលក់ផលិតផលធាតុដើមនោះទេត្រូវនិយាយឈានទៅដល់ការអភិវឌ្ឍនៅកសិឧស្សាហកម្ម
ជំរុញការកែច្នៃនៅក្នុងប្រទេសដើម្បីរុញចេញទៅក្រៅដើម្បីធ្វើពិពិធកម្មហើយខេត្តខាងលិចរបស់យើងបាត់ដំបងប្រទីបេតជ័យពោធិ៍សាត់ភ្ជាប់មកខាងក្រោមដែលយើងដាក់ជាច្រករបៀងមច្ឆានឹងកជាមួយចិត្តហើយបូកជាមួយនឹងពលនៅខាងនោះគឺត្រូវជំរុញការងារបែបនេះដើម្បីធានាការងារដើម្បីធានាឈានទៅដល់ការជំរុញឥឡូវការផលិតមួយចំនួនដូចតរ៉េនដូចតង៉ែនដូចផលិតផលមួយចំនួនគឺយើងរុញចេញពីខេត្តទៅខាងលិចទៅចិនទៅអីតែម្ដងពេលជាមួយគ្នាយើងនឹងពង្រឹងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ទៅទៀតប៉ុន្តែយើងមិនមែនកាត់ផ្ដាច់ទំនាក់ទំនងជាមួយប្រទេសជិតខាងឬមួយប្រទេសថៃជាអចិន្ត្រៃយ៍រហូតទៅដល់ប្រជាជនលែងតំណែងពាណិជ្ជកម្មទៅថ្ងៃក្រោយនោះទេវាធ្វើការលំបាកប្រជាពលរដ្ឋតែទោះជាយ៉ាងណាក៏ដោយយើងត្រូវធ្វើពិពិធកម្មសេដ្ឋកិច្ចរបស់យើងពិពិធកម្មដៃគូរបស់យើងបើសិនជាកន្លែងណាមួយមានបញ្ហាកុំឲ្យស្លាប់ថប់ដង្ហើមនៅកន្លែងនោះកុំពឹងដង្ហើមគេដកទាំងអស់យើងត្រូវរកវិធីដកឲ្យច្រើនដង្ហើមគេថាដកតាមផ្លូវដកដង្ហើមខ្លួនឯងឲ្យបានច្រើនហើយបូកជាមួយនឹងការធានាដៃគូឲ្យបានច្រើនយើងធ្វើការនេះគឺជាការធានាទាំងយុទ្ធសាស្ត្រក្នុងការធានានៅសន្តិសុខស្ថិរភាពនៃទីផ្សាររបស់យើងព្រោះអានឹងវាពាក់ព័ន្ធក៏ដូចជាការផលិតរបស់យើងត្រូវភ្ជាប់ឲ្យបានច្រើនអញ្ចឹងការរៀបចំបែបនេះគឺធ្វើឲ្យយើងធានាបានព្រោះការប្រើប្រាស់សេដ្ឋកិច្ចជាអាវុធនេះខ្ញុំគិតថារដ្ឋាភិបាលថ្មីមួយឆ្នាំដំបូងនេះយើងប្រឈមអស់ហើយត្រឹមថ្ងៃ18 50ឆ្នាំទៅរឿងគ្រោងចលនាបដិវត្តពណ៌ឲ្យផ្ដួលរឿង CLVTTA ថាហ្នឹងហើយវាស្មុគស្មាញរៀនលឿនតិចក្រោយមកសង្គ្រាមមិនថាសង្គ្រាមទេសម្ពាធពាណិជ្ជកម្មពិភពលោកចេញមកអាដាមសុនចន្ទថុលកំពុងចរចារហូតអស់ពីអាហ្នឹងគឺការត្រៀមយកស្មារតីជានិយមរឿងទឹកដីផ្សេងរួមទាំងការប្រើសេដ្ឋកិច្ចជាអាវុធគ្រោងបោវាយប្រហារគៀបសង្កត់ប៉ុន្តែយ៉ាងហោចណាស់គេថាការលំបាកបញ្ហាប្រឈមណាដែលមិនសម្រាប់យើងគឺធ្វើឲ្យយើងរឹងមាំនេះគឺជាការពិតដោយសារការព្យាយាមដាក់សម្ពាធគ្រប់បែបយ៉ាងជាពិសេសការប្រើសេដ្ឋកិច្ចជាអាវុធបន្តិចរឿងគម្រាមកាត់ភ្លើងបន្តិចរឿងកាត់អ៊ីនធឺណិតបន្តិចរឿងជប់នាំប្រៃចូលតែកម្ពុជាបានធ្វើកិច្ចការងារនេះដោយមិនចាំបាច់គេកាត់ទាត់យើងធ្វើដោយម្ចាស់ការឲ្យសមត្ថភាពគ្រប់គ្រាន់ខ្លួនឯងនេះបានធ្វើឲ្យប្រជាពលរដ្ឋរបស់យើងកាលមុនអ្នកខ្លះនៅសង្ស័យនៅជេររដ្ឋាភិបាលថាម៉េចទៅហៅចិនមកវិនិយោគលើវិរិយអគ្គិសនីហៅអ្នកនេះហៅអ្នកនោះលក់ឲ្យឯកជនលក់ឲ្យបរទេសអស់ហើយតែមកដល់ម៉ោងស្មេះប្រជាពលរដ្ឋយើងទៅមួយចំនួនទៅតែចាប់អារម្មណ៍ហើយជឿលើសម្ដេចតេជោថាការសម្រេចចិត្តរបស់រដ្ឋាភិបាលពីមុនមិនមែនសម្រាប់ផលប្រយោជន៍ប្រទេសណាទេគឺសម្រាប់ផលប្រយោជន៍ជាតិរបស់យើងតែមូលតែម្ដងនេះគឺជាការពិតការព្យាយាមឥឡូវនេះខ្ញុំមើលបើនិយាយពីរឿងធានាសន្តិសុខម្ចាស់ការរបស់យើងធានាការពារកិត្តិយសជាតិរបស់យើងប្រឆាំងជាមួយនឹងការបើកយាយគ្រប់បែបយ៉ាងជាពិសេសការប្រើប្រាស់សេដ្ឋកិច្ចជាប្រព័ន្ធអាដាមលោកជំទាវលោកស្រីខ្ញុំមិនចង់ឆ្លើយទេប៉ុន្តែខ្ញុំក៏មិនទៅឈរអោបដៃទៀតដែរពីមុនមកយើងចង់បានសេចក្តីសុខណាស់ពីដើមអាណត្តិពីដើមឆ្នាំនេះមកអីបងពេលដែលខាងភាគីប្រទេសមួយនោះគាត់យកស្មារតីជាតិនិយមរឿងទឹកដីគាត់ចេះតែវាយបហាសោកមកកម្ពុជាយកល្បីឈ្មោះខ្លួនឯងតិចកម្ពុជានឹងស្កែមតិចកម្ពុជានេះតិចដីនេះរបស់គេតិចដីរបស់គាត់ប៉ុន្តែកម្ពុជារក្សាភាពអត់ធន់ព្រោះយើងមិនចង់មានបញ្ហាហើយយើងមិនចង់ប៉ះពាល់រឿងនយោបាយផ្ទៃក្នុងរបស់គេទេតែទីបំផុតមិនមាត់គេមើលងាយយើងដល់តែយើងមាត់តឥឡូវគេចាប់ផ្ដើមចោទទៀតហើយគេថាយើងមនុស្សអាក្រក់ហើយយើងជាអ្នកលូកដៃទៅក្នុងនយោបាយផ្ទៃក្នុងរបស់ប្រទេសគេយើងឆ្លើយតបការពារនៅភាពត្រឹមត្រូវរបស់យើងតែប៉ុណ្ណោះខ្ញុំគ្រាន់តែលើកទស្សនវិជ្ជាមួយទេអារឿងការគម្រាមបិទព្រំដែនឥឡូវទៅទីបំផុតមកតម្លាក់កំហុសមកលើគេថាបើកម្ពុជាថាយើងជាមនុស្សអាក្រក់ទៅវិញគេចង់បើកតែយើងមិនបើកទៅជាអញ្ចឹងស្គយទៅអ៊ំពូមីងបងប្អូនហើយប្រហែលអ្នកតាមដានឥឡូវប្រហែលអ្នកមាន Facebook តាមដានរឿងព្រំដែនកម្ពុជាថៃមើលលើកដៃឲ្យខ្ញុំមើលតិចមើលសឹងទាំងអស់
នឹងវាតាក់ទងផលប្រយោជន៍ជាតិយើងទាំងមូលបងប្អូនឃើញហើយតែរដ្ឋាភិបាលយើងអត់ធ្មត់យ៉ាងម៉េចហើយគេប្រទេសយើងជាប្រទេសស្លូតត្រង់ប៉ុន្តែការប៉ុនប៉ងប្រើប្រាស់ជានិយមស្អីការដាក់សម្ពាធគ្រប់បែបយ៉ាងមើលគេបោះថោកយ៉ាងណាខ្ញុំមិននិយាយពេលនេះទេបងប្អូនអាចវិនិច្ឆ័យខ្លួនឯងដែរតែខ្ញុំសុំលើកតែរឿងបិទព្រំដែនទេហើយរឿងចោតយើងថាលោកដៃក្នុងរឿងផ្ទៃក្នុងដែលរឿងវិវត្តថ្មីចុងក្រោយនេះចេញល្ងាចមិញនឹងចេញមកអ្នកនាំពាក្យយោធាគេមួយប្រតិបត្តិការពិសេសអីគេថាអាការផ្ទៃក្នុងនៅច្បោកច្បល់នៅក្នុងប្រទេសថៃនឹងគឺដោយសារការរៀបចំផែនការរបស់កម្ពុជាចុះថៃអត់ដល់ថ្នាក់ហ្នឹងអ្នកយោបាយថៃសំទោសឲ្យទូតតែមកដល់តែទូតថៃបើអត់ភាពអត់និយាយព្រោះនេះជាការពិតដែលវាយប្រហារបោះកម្ពុជាគ្មានធ្វើអីសោះត្រឹមតែមកការពារខ្លួនអារឿងបិទបើកច្រកព្រំដែនទេកម្ពុជាខ្ញុំដឹងថាវាប៉ះពាល់ទៅដល់ផលប្រយោជន៍ជាតិនិងប្រជាជននៅទាំងប្រទេសទាំងសងខាងជាពិសេសការធ្វើដំណើរឆ្លងកាត់ប្រស័យតាក់ទងអ្នកជំងឺឆ្លងកាត់ចុះឡើងយើងមិនដែលប្រើទេកម្មវិធីនេះបញ្ហានេះតាំងពីដើមទីមកប៉ុន្តែនៅថ្ងៃទី7ឧសភា7មិថុនាល្ងាចឡើងអេដាមសសការីកាខ្ញុំអេដាមសុកវិស្នារីកាខ្ញុំខេតនឹងជាប់ព្រំដែនរីកាថាសម្ដេចឥឡូវមិនដឹងយ៉ាងម៉េចទេគេប្រកាសថាតិចទៀតគេបិទហើយតែចេះគេបិទមិនគេបិទម៉ោងនេះម្ដងបិទម្ដងបើកឥឡូវគេកែម៉ោងហើយចេះតែឥឡូវតាមសិនចង់មិនយើងមិនដឹងថាវាយ៉ាងម៉េចដល់ពេលគេជូនទៅដឹងមកឥឡូវចាប់ពីស្អីទៅគ្រប់ច្រកទាំងអស់គឺបិទហើយដោយសាររឿងសន្តិសុខនៅមុំបីខ្ញុំថាវាមិនដែល800គីឡូបិទទាំងអស់តើវាពាក់ព័ន្ធស្អីជាមួយប្រជាពលរដ្ឋនៅប៉ោយប៉ែតនៅចាំយាមដែលគេកំពុងធ្វើនេះរឿងអីនៅនោះចុះហើយរឿងនៅមុំបីហ្នឹងគឺការឆ្លៀនពៀនមកបាញ់ទាហានយើងក្នុងត្រង់សេដីរបស់យើងបង្កើតខ្លួនឯងសោះមកចាប់ដើមរឿងនេះស្អែកឡើងយើងឲ្យប្រកាសខ្ញុំឲ្យថាឥឡូវគេបិទម៉ោង8បើកម៉ោង6យើងមិនមែនប្រទេសរត់ប្រទេសអីណាតាមតែគេវាយឲ្យចាំតារីអត់ទេយើងក៏មានច្រករបស់យើងសិនរបស់យើងបើកម៉ោង9ស្អែកឡើងគេបើកម៉ោង8រត់មកសុំយើងបើកម៉ោង9គាត់ថាអត់ទេកម្ពុជាសម្រេចអីអត់មានប្រែប្រួលញ៉ៃទេបាទកម្ពុជាអត់លេងទេតែលេងហើយគឺអត់អញញ៉ៃទេលោតចុះឡើងអញ្ចឹងចាប់ពីថ្ងៃ7នោះមកគឺនៅតាមច្រកព្រំដែនផ្សេងៗបន្តបន្តិចបិទបើកបាទនៅអានសេះនោះបន្តិចអាយដាមគឹមរដ្ឋាភិបាលមកសម្ដេចឥឡូវគេប្រកាសថាឈប់ឲ្យចេញហើយមួយអាទិត្យគេបើកតែមួយថ្ងៃឲ្យតែ3ម៉ោងទេហើយប្រជាពលរដ្ឋយើងអ្នកលក់ដូរគាត់ថាបើកតែ3ម៉ោងឲ្យតែខាងថៃចូលមកលក់រួចចប់ប្រជាជនខ្មែរទៅរួចអត់ស្មើភាពខ្ញុំថាទឹកបិទចោលថ្ងៃ23យប់ឡើងស្រាប់តែស្រេចពីអានសេះពីអដមមានជ័យមកតែឥឡូវជប់កគីគេបាត់ហ่ะអូខេហើយគេបិទយើងបិទដែរហើយយើងថែមឲ្យជាប់មួយទៀតបិទជាប់មួយទៀតអត់បាទហើយខ្ញុំបានប្រាប់ទៅឯកឧត្តមមានច័ន្ទយដាហើយខ្ញុំបានប្រកាសថ្ងៃ23ខ្ញុំថាកម្ពុជាអត់លេងបិទបើកទេតែបើកម្ពុជាបិទអចិន្ត្រៃយ៍រហូតដល់បើកឡើងវិញភាគីថៃបើកជាឯកតោភាគីឡើងវិញនៅមុនថ្ងៃដោយស្ថានភាពមុនថ្ងៃ7មិថុនាឲ្យដូចដើមវិញបើកពីម៉ោង6ទៅម៉ោង10ឲ្យគ្រប់ច្រកឡើងវិញហើយសន្យាថាមិនមានការបិទបើកដោយឯកតោភាគីទៀតអានឹងបានយើងធ្វើតាមអញ្ចឹងអ្នកឯងចង់ធ្វើអីទៅបាទព្រោះកម្ពុជាតែបិទហើយអញ្ចឹងយើងបិទតែជាប់ទៅទៀតប៉ុន្តែថ្ងៃ24ប្រមុខរដ្ឋាភិបាលថៃចេញមកប្រកាសថាដោយ UN ថាកម្ពុជាប្រទេសស្កែមអញ្ចឹងដើម្បីសន្តិសុខគេបិទទាំងអស់បាទអូខេយើងកំដរបិទទាំងអស់ឲ្យតែសិស្សឲ្យតែអ្នកជំងឺបន្ទាន់ចេញចូលរថយន្តស្អីបិទទាំងអស់ប្រជាពលរដ្ឋខ្មែរដែលចង់ចេញមកឲ្យចូលកម្ពុជាទទួលប្រជាពលរដ្ឋថៃដែលរស់នឹងធ្វើការនៅកម្ពុជាទៅថៃតែអត់ឲ្យចេញមកវិញយើងធ្វើបែបនេះប៉ុន្តែបងប្អូនដែរទីបំផុតគេនៅទម្លាក់កំហុសមកកម្ពុជាបានរឿងអីខ្ញុំមិនសមមិញហួសចិត្តគួយហួសចិត្តបាទគេថាភាគីថៃបើកហើយតែកម្ពុជាមិនបើកអញ្ចឹងប្រជាពលរដ្ឋដែលរងវេទនាដោយសារការបិទច្រកនេះបន្ទោសកម្ពុជាទៅអញ្ចឹងទៀតខុសឯងទៀតរកវិធីចាប់តលតបានដោយសារអីពេលថ្ងៃ24ពោះទី1កម្ពុជាប្រកាសហើយថាបើយើងបិទអចិន្ត្រៃយ៍រហូតដល់ស្ថានភាពបើកដោយមុនថ្ងៃ7ដោយសារអីបងប្អូនប្រជាពលរដ្ឋគួរយល់
ហើយសម្រាប់ប្រជាពលរដ្ឋខ្មែរប្រជាពលរដ្ឋថៃដែលប៉ះពាល់ដោយសាររឿងបិទនេះខ្ញុំសូមឲ្យយោគយល់មិនមែនកម្ពុជាទេជាអ្នកចាប់ផ្ដើមហើយសៅក៏មិនមែននៅកម្ពុជាដែរទី1កម្ពុជាមិនមែនជាអ្នកចាប់ផ្ដើមលេងល្បែងនេះទេហើយយើងមិនគិតថានេះជាល្បែងទេវិធានការបែបនេះគឺប៉ះពាល់ដល់ប្រជាពលរដ្ឋទាំងសងខាងដែលយើងមិនអប៉ុន្តែគេចាប់ផ្ដើមយើងត្រូវឆ្លើយតបអញ្ចឹងបើចង់បើជាឯកតោភាគីទៅមិនបាច់មកចរចាទេមានលួចចរចាចង់ចេះថាបើមកតាមអ្នកនេះគេធ្វើសម្បត្តិតាមអ្នកនេះតើយើងធ្វើអត់ទេអត់មានលេងជាមួយទេពួកអីខ្ញុំមិនដឹងថាពីណាកាន់សោពិតប្រកបនៅព្រំដែនហ្នឹងបាទព្រោះថ្ងៃ24ប្រមុខរដ្ឋាភិបាលថៃចេញមកថាបិទថ្ងៃ25គេទាញជាបិទល្ងាចថ្ងៃ25អ្នកនាំពាក្យក្រសួងការបរទេសរបស់ថៃចេញមកថាគេអត់បិទទេមានបិទណាចុះអាកាសែតផ្សាយលើពិភពលោកគ្រាន់តែប្រមុខរដ្ឋាភិបាលថៃចេញមកប្រកាសភ្លាមកាសែតទូទាំងពិភពលោកថាថៃបិទច្រកហើយពិភពលោកជាសាក្សីហើយអ្នកនាំពាក្យចេញមកនិយាយថាមានបិទណាបន្ទាប់មកទាហានថៃគឺបើកច្រកព្រំដែនបើកទ្វារតែមិនឲ្យមនុស្សចេញចូលទៅដែរមិនឲ្យឡានចេញចូលទៅដែរតើបើកនឹងបើកធ្វើអីបើកលំអឬមួយយ៉ាងម៉េចកម្ពុជាអត់លេងទេអាយដាមសុកវាសនាសួរខ្ញុំសម្ដេចឥឡូវគេបើកចឹងតើកម្ពុជាគួរបើកដែរទេកុំឲ្យគេថតមកថាយើងអាក្រក់ខ្ញុំថាវាសនាកម្ពុជាខ្មែរយើងអត់ចេះលេងញញញ៉ៃបិទប្រាស់បិទតែម្ដងខ្មែរឲ្យចូលយើងទទួលថៃឲ្យចេញតែអ្នកផ្សេងតំណែងអីអត់ឲ្យចេញទេកម្ពុជាអត់លេងទេកម្ពុជាមិនមែនអ្នកលោតលេងទេកម្ពុជាមិនគិតថានឹងជាល្បែងលេងដោយបិទពួនដោយឆ្មាចាប់កដោទេប៉ុន្តែនេះជាវិធានការដែលប៉ះពាល់ទៅដល់តំណែងប្រទេសទាំងពីរដល់ប្រជាជនទាំងពីរកម្ពុជាអត់លេងបិទពួនទេហើយកម្ពុជាសម្លេងតែមួយពីលើដល់ក្រោមនាយករដ្ឋមន្ត្រីប្រកាសថាម៉េចថ្នាក់ក្រោមធ្វើចឹងបាទហើយបើសិនជាមានបញ្ហាថ្នាក់លើនាយករដ្ឋមន្ត្រីអ្នកទទួលខុសត្រូវទៅលើអ្វីដែលយើងបញ្ជាមិនមែនដកខ្លួនតែមិនមែនខ្ញុំឲ្យសិទ្ធទៅអ្នកនេះហើយអត់ទេសូមតែបិទច្រកនៅជប់កគីនៅជាប់ខ្ញុំឲ្យបិទអាយដាមមានច័ន្ទយដាដាក់មកខ្ញុំសម្ដេចខ្ញុំសូមចេញត្រឹមលិខិតខេត្តបើមានខុសអីខុសខេត្តចោះកុំឲ្យប៉ះរដ្ឋាភិបាលខ្ញុំប្រាប់បងយដាខ្ញុំហៅគាត់បងព្រោះយើងស្គាល់គ្នាទួនាទីឬមួយប៉ុន្តែគេខ្ញុំទៅបងយដាខ្ញុំបញ្ជាខ្ញុំទូខុសត្រូវដាក់ខ្ញុំបញ្ជាភ្លាមនៅកម្ពុជាគ្មានពីណាធ្វើរឿងតាក់ទងប្រទេសជាតិបើគ្មានការឯកភាពពីនាយករដ្ឋមន្ត្រីទេដាក់ខ្ញុំបញ្ជាតែម្ដងខ្ញុំគ្មានបង្កើតគណៈកម្មការណាឲ្យសិទ្ធទៅអ្នកនឹងឲ្យទទួលខុសត្រូវទេគឺយើងអ្នកធ្វើឲ្យច្បាស់លាស់តែម្ដងហើយបើអ្នកធ្វើតាមបទបញ្ជារបស់យើងត្រូវចេញមុខការពារបាទមិនយករដ្ឋមន្ត្រីបកគលសិទ្ធឲ្យពូពាកបកគលសិទ្ធឲ្យគណៈវិជាការឯកភាពជួមុខឲ្យខេត្តបិទបើកហើយយើងអត់ទទួលខុសត្រូវទេខ្ញុំអត់ដឹងទេមែនទេរបៀបរបបកម្ពុជាធ្វើបែបនេះហើយដល់លោកជាទីបងប្អូនខ្មែរត្រង់គេថាខ្មែរត្រង់ខ្មែរមិនចោលក្បួនយើងធ្វើអីតាមក្បួនត្រង់ណាស់អញ្ចឹងគេលេងជាមួយអ្នកបលែបប្រឡប់អីផ្សេងទៅធ្វើអីទៅយើងដាក់ក្បួនចំហឲ្យច្បាស់លាស់ទើបបានជោគជ័យបើមិនអញ្ចឹងសូម្បីតែប្រជាពលរដ្ឋយើងក៏បាត់ជំនឿមិនដឹងថាយើងហ៊ានអីហើយបើធ្វើមេដឹកនាំមិនហ៊ានទទួលខុសត្រូវតែយើងធ្វើអីបាទនេះគឺជាការពិតនឹងហើយបានជាយើងបញ្ជាឲ្យធ្វើតែម្ដងប៉ុន្តែឲ្យខ្ញុំបើកយ៉ាងម៉េចថ្ងៃ29នេះថ្ងៃ29ខ្ញុំកំពុងតែកើការកូនឯកឧត្តមគុណញឹមគេបាញ់មកពីព្រលឹមនោះឯកឧត្តមសុកវាសនាប្រាប់មកថាឥឡូវភាគីថៃគេជូនដំណឹងថាដើម្បីជួយកុំឲ្យមានការលំបាកប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋអញ្ចឹងគេសុំឲ្យមានការបទូមួយរយៈខ្លីដើម្បីឲ្យរថយន្តដឹកទំនិញចេញចូលមួយថ្ងៃ50គ្រឿងនៅច្រកខ្លះកន្លែងខ្លះមួយថ្ងៃ20គ្រឿងចេញចូលប៉ុន្តែលិខិតគេប្រកែណាស់គឺលិខិតរបៀបគេធ្វើតាំងពីដើមទីខ្ញុំសូមបញ្ជាក់ចេះគឺលិខិតភាគីគាត់ធ្វើផ្ទៃក្នុងគាត់តែគាត់ជូនទៅដល់យើងអញ្ចឹងរាល់ដងធ្វើទៅចឹងបាទហើយកម្ពុជាឲ្យតែឃើញរបៀបបែបនេះគឺយើងទទួលយើងថាយើងបានទទួលព័ត៌មានតែសម្រាប់ចិត្តរបស់យើងថ្នាក់ដឹកនាំអន្តរវេសយើងចេញឲ្យបទបញ្ជារបស់នាយករដ្ឋមន្ត្រីគឺអត់ឲ្យបើយើងបិទយើងរក្សាទៅដែរប៉ុន្តែទីបំផុតគេចោទយើងថាយើងអាក្រក់ដោយសារអីឥឡូវតើយើងបើកយ៉ាងម៉េចបើយើងមិនដឹងនិយាយជាមួយពីណាគេផងនេះគ្រាន់តែលិខិតមួយនឹង4នាក់ចេញមកនិយាយខុសគ្នាចេញលិខិតនឹងមកចេញមកភ្លាមខ្ញុំដាក់សារទៅបដិសេធតាម Facebook ថាយើងបង្កើតចំហបែបនេះសោនៅខាងនោះធ្វើទៅស្រាប់តែអ្នកនាំពាក្យកងទ័ពថៃចេញមកថា
លិខិតនេះគឺយើងនេះគេវាចុះគឺការជជែកគ្នាផ្ទៃក្នុងផ្អែកមកពីការព្រោះអីចឹងទៅហើយក៏បាន communicate ហ្នឹងបានន័យថាបញ្ជូនព័ត៌មានទៅវិញទៅមកមួយភាគីកម្ពុជាសុំឲ្យបើកបដោះអាសន្នដើម្បីឲ្យរថយន្តចេញចូលហើយជាពិសេសរថយន្តដែលនៅជាប់នៅថៃកម្ពុជាចូលមកដើម្បីដោះអាហ្នឹងគេទទួលថាគេបញ្ជូនមកតែកម្ពុជាបដិសេធចឹងកម្ពុជាអាក្រក់មួយទៅស្រាប់តែឧបនាយករដ្ឋមន្ត្រីកម្ពុជាថៃចេញមកថាយើងអត់បានបញ្ជូនទៅទេមួយថាបញ្ជូនយើងមិនឆ្លើយមួយថាមិនបញ្ជូនល្ងាចទៀតមានគេព័ត៌មានថាអត់ទេអាកាសែតហ្នឹងបោកទេអាព័ត៌មានហ្នឹងអាឯកសារហ្នឹងគឺ fake បាទហើយមិនសមមិញនេះស្រាប់តែចេញមកទៀតថាឯកសារហ្នឹងអត់ fake ទេតែវាលេចធ្លាយឥឡូវបងប្អូនគ្រាន់តែលិខិតមួយរវាងទាហានហើយអ្នកនយោបាយរវាងទាហានជើងគោកហើយទាហានជើងទឹកការបរទេសហើយក្រសួងការពារជាតិសារដល់ទៅ4មួយថាមានលិខិតមែនបញ្ជូនមកតែយើងបដិសេធមួយថាអត់មានចោលមកទេមួយទៀតថាលិខិតនឹងคล้ายៗមួយទៀតថាអាលិខិតនឹងមានតែលេចធ្លាយឥឡូវឲ្យខ្ញុំយកពីណាជាគូលរដ្ឋាភិបាលខ្មែរទៅលោតតាមយ៉ាងម៉េចបាទប៉ុន្តែអ្វីនៅក្នុងខ្លឹមសារតែលិខិតនេះគេចោទយើងថាយើងជាមនុស្សអាក្រក់គ្រាន់តែសុំឡានដែលជាប់នៅក្នុងប្រទេសខ្មែរដែលដឹកទំនិញមុនថ្ងៃបិទថ្ងៃ20ប៉ុន្មានហ្នឹងថ្ងៃ24 25ហ្នឹងក៏មិនឲ្យចេញដែរខ្ញុំយកខ្លឹមសារលិខិតទៅមកហើយខ្ញុំមើលចំណុចរបស់គេវាអត់ត្រូវតែមកចោទបែបនេះនៅខ្លឹមសារហ្នឹងគឺថាលិខិតដែលគេប្រកាសទៅគយមេតបបូរផានៅសកែវហ្នឹងគេសរសេរទៅខាងគយរបស់គេហើយជូនតំណែងមកយើងជាទម្លាប់គឺគេធ្វើបែបហ្នឹងគេមិនដែលសេត្រង់មកយើងតែចាត់ទុកជាការជូនតំណែងជាការអនុវត្តដើម្បីឲ្យសុំយើងឯកភាពទី1ចំណុចទៅគឺអនុញ្ញាតឲ្យចូលនិងចេញនៅចំណុចឆ្លងកាត់ព្រំដែនអចិន្ត្រៃយ៍ស្ពានកម្ពុជាថៃបណ្ណងអៀងមិនឲ្យលើសពី50គ្រឿងក្នុងមួយថ្ងៃរថយន្តចេញ50គ្រឿងនិងរថយន្តចូល50គ្រឿងចាប់ពីម៉ោង8ដល់ម៉ោង4ល្ងាចទី2អនុញ្ញាតឲ្យចេញចូលនៅចំណុចច្រកព្រំដែនបានខោទិនដោយមិនឲ្យលើសពី50គ្រឿងក្នុងមួយថ្ងៃរថយន្តចេញ50គ្រឿងរថយន្តចូល50គ្រឿងចាប់ពីម៉ោង8ទៅម៉ោង16ម៉ោង4ល្ងាចទី3អនុញ្ញាតឲ្យចូលនិងចេញតាមច្រកផ្លាស់ប្ដូរពាណិជ្ជកម្មភូនបាំណងព្រឺហាមយានយន្តលើសពី20គ្រឿងក្នុងមួយថ្ងៃឲ្យចេញតែ20គ្រឿងចេញមួយថ្ងៃចូល20គ្រឿងក្នុងមួយថ្ងៃចាប់ពីម៉ោង8ដល់ម៉ោង12ព្រឹក12ថ្ងៃត្រង់ហើយបានចំណុចទី4គេថារថយន្តដឹកទំនិញដែលដឹកទំនិញតាមមុខទំនិញ 2.1 ដល់ 2.3 ខាងលើនិងរថយន្តដឹកទំនិញដែលមិនបានត្រឡប់មកវិញចាប់ពីថ្ងៃ23អាចត្រឡប់មកប្រជាណាចក្រថៃដោយមិនមានទំនិញឥឡូវបងប្អូននៅពេលដែលគេចោទកម្ពុជាគេថាកម្ពុជាអាក្រក់ណាស់សូម្បីតែរថយន្តដឹកទំនិញដែលនៅសល់មុនបិទច្រកក៏មិនឲ្យគេត្រឡប់មកផ្ទះតើត្រូវទេអា 2.1 2.2 2.3 នេះសុំមួយថ្ងៃ50គ្រឿងច្រកមួយបូកទៅមួយថ្ងៃ120គ្រឿងឆ្លងទៅមកហើយបើរថយន្តគ្រាន់តែត្រឹមតែជាប់ថ្ងៃនោះចេញមកវិញបើកតែមួយផ្លេតចេញអស់ហើយចាំបាច់សុំអចិន្ត្រៃយ៍មួយថ្ងៃ120គ្រឿងចេញចូលស្អីបានន័យថាស្មើនឹងសុំដឹកទំនិញចេញចូលលក់ដូរទៅដែរតែមកចោទកម្ពុជាថាកម្ពុជាអាក្រក់កម្ពុជាគ្រាន់តែឡានគេជាប់បណ្ដោយចេញហើយខ្ញុំសួរទៅខាងគយខាងខេត្តរបស់យើងគ្មានរថយន្តខ្មែរយើងនៅជាប់នៅខាងថៃទេហើយក៏គ្មានរថយន្តថៃមកជាប់នៅខាងយើងដែរបាទអញ្ចឹងខ្ញុំសូមជូនដំណឹងទៅវិញចំពោះបងប្អូនខ្លះកាសែតខ្លះរបស់ថៃដែលខំព្យាយាមថាកម្ពុជាអមនុស្សធម៌គ្រាន់តែឡានគេជាប់នៅនោះមុនថ្ងៃ23ក៏មិនអោយមកដែរខ្លឹមសារបានបញ្ជាក់ច្បាស់ហើយបើត្រឹមមួយឡានជាប់ត្រឹមថ្ងៃ23ថ្ងៃ25យើងឲ្យចេញយើងអត់ទុកទេអត់មានដឹកទំនិញតែនេះសុំ120គ្រឿងក្នុងមួយថ្ងៃដើម្បីដឹកទំនិញចេញចូលអញ្ចឹងនេះហើយជាលិខិតហើយលិខិតនេះផ្សាយចែកចាយទូទាំងប្រព័ន្ធមីឌាបងប្អូនណាខ្លះឃើញលិខិតបាទច្រើនតាមើលខ្លឹមសារទៅឥឡូវស្ដាប់មើលប៉ុណ្្នឹងតើនេះទៅចំណុចទី4គេមានភ្ជាប់រថយន្តតែកៀងមែនប៉ុន្តែ3ចំណុចទី1អញ្ចឹងខ្ញុំសូមប្រាប់ទៅបងប្អូនទាំងអស់កម្ពុជាអត់លេងល្បែងទឹកទេកម្ពុជាចង់មានការបើកច្រកទៅធម្មតាវិញដើម្បីសម្រួលឲ្យប្រជាពលរដ្ឋប៉ុន្តែកម្ពុជាមិនមែនជាអ្នកចាប់ផ្ដើមទេហើយកម្ពុជាអាចកំដររឿងនេះរហូតបាទរឿងនេះគឺសោនៅក្នុងភាគីថៃចាក់សោបើកដល់ឯកតោភាគីប្រកាសថានឹងបើកដោយស្ថានភាពមុនថ្ងៃ7មិថុនាឆ្នាំ2025ហើយនឹងមិនមានការបិទបើកយកច្រកព្រំដែនសេដ្ឋកិច្ចជាគំនាបសម្រាប់ធ្វើវិធានការនយោបាយនឹងទៀតទេទុកឲ្យប្រជាជនរស់នៅបានសេចក្តីសុខទៅហើយធានាច្បាស់លាស់អញ្ចឹង5ម៉ោងក្រោយយើងបើកទៅវិញដោយសារយើងមានឆន្ទៈមិនមានការធ្វើ
បែបណាធ្វើបាបប្រជាពលរដ្ឋទាំងខ្មែរទាំងថៃទាំងព្រំដែននោះទេបាទនេះគឺជាការពិតឲ្យចំហយើងឲ្យច្បាស់ឥឡូវបងប្អូនមើលតែប៉ុណ្្នឹងលិខិតថ្ងៃ29នេះទី1បញ្ជាក់ច្បាស់ហើយបាទអញ្ចឹងការគិតគូរបែបនេះគឺគិតគូរអីខ្ញុំមិនលូកនៅក្នុងនយោបាយផ្ទៃក្នុងរបស់ប្រទេសថៃទេខ្ញុំនិយាយការពារខ្លួននៅពេលដែលមានការចោទប្រកាន់ដើម្បីឲ្យប្រជាជនទាំងសងខាងបានដឹងការពិតលិខិតមើលទាំងអស់គ្នាដាក់ឲ្យច្បាស់ហើយលិខិតប្រមាណចំណុចដឹងតើនេះគឺជាការស្នើសុំបដិអាសន្នដើម្បីឲ្យឡានដែលជាប់នៅកម្ពុជាប្រមាណគ្រឿងមុនថ្ងៃ23 25ចូលវិញទេអត់ទេគឺសុំបើកច្រកមួយថ្ងៃ120គ្រឿងដើម្បីដឹកទំនិញចេញចូលបាទបើសិនជាកម្ពុជាធ្វើបែបនេះតើថ្ងៃណាចប់រឿងនេះបងប្អូនយើងនៅតែអង្គុយកំដរគេបិទយើងបិទគេបើកយើងបើកអត់ទេហើយខ្ញុំសូមអរគុណណាស់ដល់ប្រជាពលរដ្ឋខ្មែររបស់យើងជាពិសេសអ្នកជាប់ព្រំដែនដែលយល់នៅការលំបាកនិងការសម្រេចចិត្តរបស់រាជរដ្ឋាភិបាលនៅក្នុងការបិទច្រកមួយនេះដើម្បីកុំឲ្យមានបញ្ហាហើយកុំឲ្យបន្តលេងសើចព្រោះវាបង្កភាពមិនពិតប្រាកដដល់ប្រជាពលរដ្ឋសំបីតែអ្នករស់លក់ដូរនៅផ្សាររងឃ្លឿក៏មិនដឹងលក់យ៉ាងម៉េចតើគាត់ទៅថ្ងៃហ្នឹងគេបិទលែងមកជួបគ្រួសារវិញឬយ៉ាងម៉េចបើគេបិទបើកច្រកពេលណានៅតាមព្រំដែនតើយកផ្សិតនឹងទៅលក់អត់ដឹងស្អីគេបិទទៅបើកបើយកទៅលក់ស្រាប់តែគេបិទថ្ងៃត្រង់អត់ឲ្យយើងចេញមកវិញនៅជាប់នៅក្នុងមិនងាប់អញ្ចឹងការធ្វើបែបនេះគឺដើម្បីធានានូវភាពប្រក្រតីដើម្បីបញ្ចប់រឿងយើងអត់លុបលោទេបើយើងលេងមែនតើគេថាអ្នកលេងប៉ះអ្នកមែនហើយកម្ពុជាអត់មានម្នាក់និយាយចេះម្នាក់និយាយចោលលិខិតមួយស្លឹកនិយាយ4នាក់ខុសគ្នាទាំង4នោះទេហើយកម្ពុជារងចាំអ្នកដែលមានអំណាចពិតប្រាកដសិទ្ធិពិតប្រាកដក្នុងការបិទបើកច្រកព្រំដែនហើយបើកឲ្យមែនតើបើកឲ្យច្បាស់លាស់ការចរចារឿងយោធារឿងអីគឺទាល់តែការបើកច្រកព្រំដែនទៅធម្មតាឡើងវិញបានយើងគិតគូរពីការជួបគ្នារវាងកងទ័ពរឿងដកកងទ័ពពួកបើអញ្ចឹងយើងទុកចិត្តរឿងអីបើគ្រាន់តែกระดาษមួយស្លឹកនឹងជជែកគ្នាអត់ទៅផងបាទឲ្យខ្ញុំជឿពីណាឥឡូវអញ្ចឹងកម្ពុជាជឿតាំងពីដើមមកនេះហើយសំលេងអត់មានច្រើនទេសំលេងនៃការបើកការបើកសម្ដេចប្រធានព្រឹទ្ធសភាលោកបញ្ចេញមតិតាក់ទងទៅនឹងនយោបាយប៉ុន្តែការសម្រេចចិត្តនយោបាយបញ្ជាស្ថាប័នរដ្ឋគឺនាយករដ្ឋមន្ត្រីហើយយើងបញ្ជាខ្ញុំអត់បញ្ជាលេងសើចទេខ្ញុំដាក់នៅក្នុង Facebook របស់ខ្ញុំហេតុអីខ្ញុំគ្មានការខ្លាចទេខ្ញុំគ្មានថាឲ្យខេតចេញទៅឲ្យខ្ញុំយករួចខ្លួនតែខ្ញុំអត់ដឹងទេខ្ញុំដាក់ថាខ្ញុំបញ្ជាតែម្ដងដើម្បីឲ្យអ្នកមន្ត្រីរបស់កម្ពុជាអ្នកធ្វើគាត់មានភាពកក់ក្ដៅមេតបកវីតុងនៅមុខបើមានរឿងអីយើងនឹងទទួលខុសត្រូវមិនមែនលឹបលោចេញមករឿងបែបនេះទេសំបីតែចេញសារថ្ងៃមុនខ្ញុំចេញថ្ងៃ29នឹងឯកឧត្តមសុកវាសនាថាហ្នឹងសម្ដេចគេចេញលិខិតតំណែងសម្ដេចប្រមុខរាជរដ្ឋាភិបាលដោយធំពេកឆ្លើយជាមួយគេខ្ញុំថាវាសនាកម្ពុជាកុំលេងលឹបលោបើយើងនៅលេងលឹបលោមិនច្បាស់លាស់យើងលេងជាមួយគេបញ្ចប់ហើយយើងលេងឲ្យច្បាស់តែម្ដងបានន័យថាសារចេញពីយើងគឺសកត់ទម្ងន់ច្បាស់បញ្ជូនសារទៅខាងភាគីថៃកាសែតថៃយកទៅចុះនេះជាចំហរបស់យើងហើយអត់លេងផ្លិចផ្លួចទេហើយទី2ការទទួលខុសត្រូវរបស់យើងហើយបញ្ជាក់ច្បាស់លាស់ថារាជរដ្ឋាភិបាលកម្ពុជាពីលើដល់ក្រោមគឺមានការឯកភាពហើយដឹកនាំបញ្ជានឹងការទទួលខុសត្រូវច្បាស់លាស់សូមឲ្យភាគីថៃទៅដូចគ្នាទៅយើងរកវិធីដោះស្រាយបញ្ហាបាននេះគឺជាសារធំណាស់ដែលត្រូវធ្វើបាទរហូតដល់កន្លែងខ្លះគេថាធ្វើអញ្ចឹងគ្មានវិជ្ជាជីវៈធ្វើអីតាម Facebook អត់ទេបាទមេដឹកនាំមហាអំណាចក៏ប្រើតាម Facebook មកកកដែរតាម TikTok តាម X តាមអីបាទពីមុនតាម Twitter ឥឡូវតាមអីដូចតែគ្នាសម្ដីប្រមាថគឺការទទួលខុសត្រូវអញ្ចឹងរាជរដ្ឋាភិបាលឲ្យខ្ញុំបញ្ជាក់ចង់ដឹងចំហប្រព័ន្ធទៅហើយមន្ត្រីរបស់យើងក៏ហ៊ានបញ្ចេញចំហព្រោះឥឡូវនាយករដ្ឋមន្ត្រីចេញហើយគាត់ប្រកាសជាផ្លូវការក្នុងពេករបស់គាត់ហើយអញ្ចឹងយកតែបន្ទាត់នឹងតែអនុវត្តទៅអត់ខុសទេកុំចាំបាច់សួរទៅរដ្ឋមន្ត្រីកុំចាំបាច់សួរទៅអ្នកនោះថាចេញអ្នកម៉េចទេអត់ដឹងទេតើសួរលើអីអត់ទេខ្ញុំដាក់ឲ្យបន្ទាត់នឹងយកទៅធ្វើទៅដូចមុនថ្ងៃប្រជុំ JBC អញ្ចឹងយប់នឹងខ្ញុំចេញប្រមងស្អីខ្លះដែលមិនត្រូវពិភាក្សាពិភាក្សាហ្នឹងខ្ញុំមិនលូកទេតែស្អីដែលមិនពិភាក្សាព្រោះមានការខិតខំព្យាយាមដើម្បីចេញកសែតចេញព័ត៌មានអីច្បងច្បល់ថា JBC នេះត្រូវទៅពិភាក្សាទាំង4ចំណុចខ្ញុំថាអត់មានពិភាក្សាទេអាហ្នឹងយើងយកទៅ JBC ជជែករឿងបើកព្រំដែនខ្ញុំថាអត់មានទេអាហ្នឹងមិនមែនសមត្ថកិច្ចរបស់ JBC ទេដាក់ឲ្យច្បាស់វាយកាត់មុខតែម្ដងអញ្ចឹងអ្នកដែលអនុវត្តអត់ពិបាកហើយប្រជាពលរដ្ឋទាំងពិភពលោកក៏ដឹងថាចំហយ៉ាងម៉េចហើយទទួលខុសត្រូវច្បាស់ឥឡូវទី2មកចោទថារាជរដ្ឋាភិបាលជាពិសេសចោទសម្ដេចតេជោថាទៅលូកលាន់ផ្ទៃក្នុងនយោបាយរបស់ប្រទេសគេអាដាមលោកជំទាវអស់លោកស្រីបងប្អូនដែរ
កម្ពុជាមិនបានធ្វើអ្វីទៅលោករឿងផ្ទៃក្នុងរបស់គេរឿងគេបាក់យ៉ាងម៉េចដកអ្នកណាដាក់អ្នកណារឿងរបស់គេប៉ុន្តែរឿងដែលប៉ះពាល់កម្ពុជាត្រូវឆ្លើយតបហើយទៅដល់ពេលហើយពីមុនអត់ធ្មត់ហើយដើម្បីកុំឲ្យមានរឿងលើកម្ដងថានេះបើគេដីនេះចេះចោះប្រកាសកាត់អានេះកាត់អានោះអ៊ីនធឺណិតស្អីដើម្បីអនឡាញកម្ពុជាប្រទេសស្មោកគ្រោកប្រទេសស្អីណាសិតតែប្រទេសយើងស្អីណាមណ្ឌលអក្រិតកម្មផ្សេងទៅនយោបាយផ្ទៃក្នុងតែដល់ពេលដែលកម្ពុជាឆ្លើយតបហើយយើងមានភ័ស្តុតាងច្រើនណាស់នៅលើបកាច់ប្រកួតកម្ពុជាយ៉ាងម៉េចយើងមានភ័ស្តុតាងនៅក្នុងការធ្វើតែយើងមិនចង់ឲ្យនិយាយវាយ hacker វាយអីចេញចូលពេញនឹងយកក្រសួងស្ថាប័នតែកម្ពុជាក្នុងការតែរក្សាសិទ្ធិការពារសេចក្តីថ្លៃថ្នូរភាពត្រឹមត្រូវរបស់យើងនិងតម្លាភាពជាមួយប្រជាពលរដ្ឋយើងទេអញ្ចឹងខ្ញុំសូមជូនដំណឹងទៅវិញថាកម្ពុជាមិនបានលូកដៃនៅក្នុងកិច្ចការផ្ទៃក្នុងរបស់នយោបាយនៅក្នុងប្រទេសណានោះទេប្រទេសណានយោបាយអ្នកណាអ្នកនយោបាយរឿងខ្លួនឯងដោះស្រាយខ្លួនឯងកុំមកលាបពណ៌កម្ពុជាបន្តទៀតលាបពណ៌រាប់សិបខែមកហើយសុំឈប់ធ្វើកិច្ចការយកកម្ពុជាធ្វើបាសាក់ទៀតកម្ពុជាមានដៃដាក់តបទៅវិញហើយបាទនេះគឺជាការពិតពួកការពារត្រូវការពារ7សណ្ដោលានអ្នកការពារសេចក្តីថ្លៃថ្នូរនិងកិត្តិយសរបស់យើងពេលដែលយើងទ្រាំយើងអត់តបពីប្រហែលខែមកមុននេះសូម្បីតែប្រជាជនយើងមួយចំនួនក៏ឆ្ងល់ហេតុអីក៏រដ្ឋាភិបាលស្លូតម៉េះមិនហ៊ានជាមួយគេពួកយើងមិនចង់មានរឿងយើងទុកឲ្យរឿងបញ្ហាផ្ទៃក្នុងយើងមិនលូកក្នុងទេតែដល់វារៀលខាងពេកយើងត្រូវតែការពារបាទអាប្រមានកាត់ភ្លើងកាត់ប្រេងកាត់អីមិនមែនទៅទាំងយើងកាត់នឹងទេវាយូរមកហើយបាទរហូតទៅដល់ប្រជាពលរដ្ឋយើងនិងប្រជាពលរដ្ឋរបស់ប្រទេសមួយចំនួនមើលងាយហើយយល់ច្រឡំថាខ្មែរអសមត្ថភាពពឹងលើគេហួសអញ្ចឹងការចាត់វិធានការរបស់យើងគឺគ្មានអីក្រៅពីការការពារកិត្តិយសសេចក្តីថ្លៃថ្នូរភាពត្រឹមត្រូវបូរណភាពទឹកដីនិងឧត្តមប្រយោជន៍ប្រជាជាតិខ្មែរតែប៉ុណ្ណោះបាទអត់មានលំដៃជាមួយអ្នកណាទេហើយមិត្តឯកអគ្គរដ្ឋទូតឯករដ្ឋទូតនៅទីនេះខ្ញុំសូមអត្ថាធិប្បាយរឿងនេះខ្ញុំមិនសូមឲ្យទូតជាមួយកាន់ជើងពីណាគេទេខ្ញុំសូមឲ្យយល់ពីតថភាពពីជ្រុងរបស់យើងជូនឲ្យប្រជាពលរដ្ឋហើយចំហយើងនៅតែប្រកាន់ការដោះស្រាយដោយសន្តិវិធីរឿងយើងរុញទៅ ICJ យើងអត់ដកថយទេអ្នកខ្លះថាយើងខ្លាយអីវិធីសាស្ត្រគេធ្វើគេមានជំនាញដើមរបស់គេអ្នកខ្លះគ្រាន់តែយើងគិតគូររៀបចំឯកសារគេថាយើងដកថយបើគេប្តឹងតែមួយថ្ងៃហើយចេញលទ្ធផលបាត់ហើយសម្រាប់កម្ពុជា僕ខ្ញុំធ្វើបានមួយថ្ងៃចេញលទ្ធផលខ្ញុំធ្វើភ្លាមតែវាមិនអញ្ចឹងយើងត្រូវធ្វើដោយប្រុងប្រយ័ត្នល្ងាចនេះខាងក្រមអ្នកច្បាប់អន្តរជាតិមកដែលយើងត្រូវឲ្យធ្វើការពារយើងត្រូវទទួលយើងរៀបចំមេធាវីរៀបចំអ្នកច្បាប់មិនមែនអ្នកច្បាប់តែក្នុងស្រុកយើងយកអ្នកច្បាប់មេធាវីអន្តរជាតិដែលមានកម្រិតការពារតើមេធាវីមិននៅក្នុងកប៉ាល់យើងទេការរៀបចំឯកសាររៀបចំក្រុមការងារថ្ងៃមុនគ្រាន់តែប្រកាសសមាជិកក្រុមការងារយើងមានគ្រប់វិស័យមានអ្នកខ្លះចេញមកថារៀបចំក្រុមការងារនឹងបំបងបាយទៀតហើយគេយកតែ3នាក់បានហើយយកទៅធ្វើរឿងប្រទេសជាតិមួយទាំងមូលគេធ្វើដោយការងារម៉ត់ចត់ជាកម្លាំងសរុបច្បាប់ប្រើដល់ស្ថាប័នក្រសួងរដ្ឋមន្ត្រីក្រសួងយុតិធធម៌រឿងការទូតប្រើទៅដល់រដ្ឋមន្ត្រីការបរទេសដែលជាប្រធានយើងយកចិត្តទុកដាក់ផលប្រយោជន៍ជាតិយើងមិនថយក្រោយទេយើងយកដោយសារនេះគឺជាដំណោះស្រាយដែលធានាបាននៅសន្តិភាពធានានៅការសហប្រតិបត្តិការគ្នាបន្តទៀតជៀសផុតពីការបង្ហូរឈាមដើម្បីដណ្ដើមនៅអ្វីដែលមិនពិតប្រាកដមិនច្បាស់លាស់ជាកន្លែងដែលនៅវិវាទបន្សល់រាប់រយឆ្នាំហើយជាពិសេសនៅពេលកន្លែងទាំង4នេះគឺត្រូវបានប្រកាសដោយភាគីម្ខាងតែជារបស់គេទៅហើយទាំងអ្នកដឹកនាំនយោបាយទាំងកងទ័ពគេថាចង់បានមកវាយគ្នាយកទៅអញ្ចឹងបានន័យថាជាចំហគេប្រកាសថាអានឹងរបស់គេទៅហើយទោះបីជាកន្លែងនឹងជាកន្លែងកំពុងតែមានវិវាទក៏ដោយនេះគឺជាការប្រកាសឯកតោភាគីត្រៀមប្រយុទ្ធកងទ័ពចិត្តជុលគ្នាអញ្ចឹងដំណោះស្រាយធ្វើម៉េចវាយគ្នាដូច2008 2011យើងធ្លាប់វាយហើយត្រឹមតែមកចរចាគ្នាដកថយដដែលស្លាប់របួសប្រមាណទៅអីអញ្ចឹងយើងមិនចង់ទៅអញ្ញែវាយម្ដងនឹងហើយផ្អាក5ឆ្នាំក្រោយវាយទៀតតើទៅរួចទេយើងចង់បញ្ចប់វាតែរយៈទី3គឺតុលាការយុត្តិធម៌អន្តរជាតិតែម្ដងហើយប្រព័ន្ធយន្តការនេះគ្រប់ប្រទេសច្រើនប្រទេសណាដែលប្រើខ្មែរខ្លួនឯងក៏យើងធ្លាប់ប្រើដែរប្រទេសនៅក្នុងអាស៊ានរបស់យើងសិង្ហបុរីម៉ាឡេស៊ីជាមួយឥណ្ឌូនេស៊ីអីគេប្រើហ្នឹងដែរពួកគេប្រើហ្នឹងកុំឲ្យវាឆ្លោះគ្នាច្រើនពេក
ចឹងយើងយកជំរឿសសន្តិភាពនិងច្បាប់អន្តរជាតិដើម្បីដោះស្រាយបញ្ហាយើងមិនប្រើកម្លាំងបាយទេប៉ុន្តែកុំគិតថាកម្ពុជាខ្លាចអត់សោះកងទ័ពកម្ពុជាត្រៀមលក្ខណៈគ្រប់បែបយ៉ាងរួចជាស្រេចដើម្បីការពារទឹកដីបូរណភាពទឹកដីរបស់យើងមិនឲ្យបាត់1មីលីម៉ែត្រទេខ្ញុំមិនចង់និយាយលម្អិតរឿងយុទ្ធសាស្ត្រវិធីសាស្ត្រឬព្រំដែនខ្ញុំអត់និយាយទៅពេលនេះឬកងទ័ពរឿងអីខ្ញុំមិននិយាយរឿងអួតរឿងអីរឿងវាយកាប់ចាក់នោះទេបាទហើយកម្ពុជាក៏មិនបានបង្អួតបន្តិចអានេះបន្តិចអានោះបន្តិចវាយមកព្រំពេញ3អាទិត្យវាយយកព្រំពេញបន្តិចវាយអានេះបន្តិចកប៉ាល់ហោះមកតម្លាក់នាទីគ្រាប់បាយ5នាទីស្អីនោះទេយើងមិនចាំបាច់មាត់ទេបាទអានឹងយុទ្ធសាស្ត្រសង្គ្រាមរបស់ចិនគេថាយកល្អទៅរក្សាទម្រង់ជាទឹកគឺអត់មានទម្រង់អីច្បាស់លាស់ទេតែបើចូលមកផុងលងងាប់ឡើយយើងមិនអួតរឿងសភាវុធយើងមិនអួតរឿងធ្វើផែនការវាយយកខេត្តណាយកក្រុងណានោះទេយើងមិនដែលនិយាយរឿងទឹកទេយើងនិយាយតែពីកំចូលមកចូលទឹកដីយើងការពារតែប៉ុណ្្នឹងទេឯដល់ឯករាជ្យទូតនៅទីនេះកម្ពុជាមិនដែលនិយាយពីការវាយលុកដល់ទីក្រុងអ្នកណាប្រមាថអ្នកណាគេទេសូមតែមកការពារទឹកដីរបស់យើងហើយសម្ដេចតេជោកែវពុទ្ធបញ្ជាក់ការពារក្នុងយុទ្ធវិធីការពារក៏មានការវាយបកមួយដែរតែយើងមិនមានចេតនាចង់រំលោភទឹកដីអ្នកណាប្រើប្រាស់កម្លាំងប្រអាវុធទេយើងនៅតែព្យាយាមចង់ដោះស្រាយបញ្ហាទាំង4ចំណុចនេះនៅ ICJ ហើយចំហរបស់កម្ពុជាមិនថយទេសូមឲ្យជនរងជាតិយើងជឿចុះមាននយោបាយមួយក្រុមចេះតែបន្តិចឡើងគេនៅរាប់ពាន់គីឡូថាហើយគេធ្វើអញ្ចេះហើយបើសិនជាកម្ពុជាតក់កុហលធ្វើតាមអាទិត្យរៀបចំឯកសារដាក់ប្តឹងអីប្រកាសជាមានការរិះគន់ទៀតថារឿងប្រទេសជាតិមួយទាំងមូលធ្វើកញ្ចក់កណ្ដៀតចឹងខុសទៀតតែខ្ញុំសូមបញ្ជាក់ចំហរបស់កម្ពុជាដោះស្រាយជាមួយនឹងប្រទេសជិតខាងយើងចង់ថែរក្សាសន្តិភាពកិច្ចសហប្រតិបត្តិការល្អបញ្ហាវាកើតក្នុងរយៈពេលខ្លីយើងមិនចង់ឲ្យវារៀលរាប់រយរាប់ពាន់ឆ្នាំតែក្នុងរយៈពេលខ្លីនេះយើងក៏មិនចង់ដោះស្រាយដោយការស្លាប់របួសរបស់កងទ័ពជនជាតិខ្មែរប្រជាពលរដ្ឋជំនឿរាប់ពាន់នាក់នៅព្រះវិហារនៅខាងថៃក៏រៀបចំក្មេងៗទូចចូលលេនដ្ឋានតែយើងចង់ឲ្យទាំងសងខាងចឹងទេយើងមិនចង់ឃើញរបៀបនេះទេប៉ុន្តែកុំប្រមាថហើយកុំបំពានពាក្យតែប៉ុណ្្នឹងបានហើយគ្រប់រូបភាពទាំងអស់មិនថាប្រើអាវុធសេដ្ឋកិច្ចគំរាមកំហែងយើងបង្ហាញហើយប្រើប្រាស់ការលាបពណ៌របស់យើងតាមប្រព័ន្ធកសែតតាមអីមកចោទប្រកាន់យើងឆ្លើយតបប្រើប្រាស់ក្រុម hacker មកឆែកចាប់យកទិន្នន័យយើងក៏ឆ្លើយតបកម្ពុជាក៏មិនមែនអត់ដែរណារដ្ឋាភិបាលយើងមិនទៅធ្វើការវាយប្រហារស្អីគេអីអនឡាញទេយើងការពារស្ថាប័នរបស់យើងប៉ុន្តែកូនខ្មែរមកកកោចេះ IT យើងក៏មិនដឹងទៅចេះពីណាច្រើនណាស់វាយដកបកទៅវិញសមត្ថភាពកូនខ្មែរមិនអន់ទេណាបាទសមត្ថភាពកូនខ្មែរមិនអន់ទេទាំងខាងបច្ចេកវិទ្យាទាំងអីវាយលុកខាងបំភ្លៃព័ត៌មានចោតប្រកាន់យើងឆ្លើយតបបញ្យល់ឲ្យមហាជនបាទចុះហើយកំលេងខនកងទ័ពបាទហើយយើងសង្ឃឹមតែការដោះស្រាយទ្វេភាគី JBC យើងនៅតែធ្វើនៅតាមចំណុចផ្សេងទៀតដែលអាចដោះស្រាយបានប៉ុន្តែ4ចំណុចប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចប្រាសាទតាកបីនិងតំបន់មុំបីត្រូវតែយកទៅ ICJ ដើម្បីដោះស្រាយហើយយើងអត់ថយទេនេះគឺជាការងារផ្ដាច់ចិត្តបាទប្រហែលទៀតដោះចុះតាមទ្វេភាគីព្រោះកន្លែង4នឹងវាដោះអស់ហើយយើងចង់បន្តដោះទៀតប៉ុន្តែចុងក្រោយគេចាក់សោដោយសារការប្រកាសជាឯកតោភាគីទាំងថ្នាក់ដឹកនាំនយោបាយទាំងកងទ័ពថានឹងបោះគេហើយបើថានឹងប្រកាសជាឯកតោភាគីប្រើផែនទីឯកតោភាគីរួចទៅហើយថានឹងបោះគេតើមានស្អីត្រូវចរចាយន្តការទ្វេភាគីទៀតបាទបើសិនជាអ្នកមិនបានប្រកាសថ្នាក់កម្រិតនយោបាយត្រឹមតែអ្នកជាតិនិយមបាតកម្មនៅលើផ្លូវស្រែកអានឹងរឿងមួយប៉ុន្តែមេដឹកនាំនយោបាយនិងមេដឹកនាំយោធានិយាយច្បាស់ហើយចង់បានវាយគ្នាអានឹងមានតែរឿងអីទៀតមាត់ថានឹងជាកន្លែងមិនទាន់ដាច់ស្រេចតែខ្លួនឯងប្រកាសឯកតោភាគីថាបោះខ្លួនឯងបានន័យថាម៉េចប្រើយន្តការទ្វេភាគីវាមិនទៅរួចនៅកន្លែងហ្នឹងបាទ
là hốt từ đâu ngay mà phây bay nè đừng nói cầm pul môi rồi bảo thấy bàn bạc cá máu thà lời kia bạc cô sức tại ơi khang con toát đam bay sầm rai thà bật được bao chọ tạm mòn thùng chúng ta đã ấy bạc cá ní bạc toàn khóm ở chỗ bà cái lấy ní cứ chia cái lấy đây mình toàn đại sai cá sầm rai chất bật tại khang thấy tay cầm bật cho khang khmer miền sức cục cổ trò đi chỉ chân lại coi máu cái tha kia cầm pung sầm rai tha chúc ơi bị chỉ chân tầng song khang là ở tì này ai sầm rai chúc ơi bị chỉ chân khang nó sức này anh tại trong bị chỉ chân kia trong chỉ này sầm rai lên nhà nâng tiền bạc cá lờiประมาณ เนี่ย เคย nhà nâng ตาม Facebook ได้ cái tha kia mong sầm rai chúc ơi chỉ chân khmer châu เมื่อ มัน เนี่ย បាន ឃើញ ច្រើន ជា លើក ដៃ ទៀត តែ ខ្ញុំ ដឹង តែ ឃើញ ដែរ រឿង នេះ គ្មាន អី លាក់ បាំង ដូច ពី កាល 20 ឆ្នាំ មុន គ្មាន ប្រព័ន្ធ social media អី ទេ ឥឡូវ ប៉ັບ ចេញ ព្រាត បាទ អញ្ចឹង ខ្ញុំ សូម ជូន ប្រកាស ហើយកន្លែង តា មាន់ ធំ គឺជា កន្លែង ដែល នៅ មិន ទាន់ ដាច់ ស្រេច តា មាន់ តូច តា កបី មុំ បី យើង ទៅ រក ប្រព័ន្ធ តុលាការ អន្តរជាតិ ដោះស្រាយ គ្មាន ពី ណា មាន សិទ្ធិ អី កតោ ភាគី ប្រកាស បិទ កន្លែង នេះ ជប់ ឲ្យ នេះ ចូល រក្សា ស្ថានភាព ដដែល ជា ឯកតោ ភាគី ហ៊ាន តែ បិទ ទ្វារ មិន ឲ្យ ប្រជាជន ខ្មែរ ឡើយ នៅ ពេល នេះ បាត់ ទាត់ ក្រហម ច្បាស់ ស្មើ អ្នក ឯង ដាក់ ច្រក ឯកតោ ភាគី យក អា នឹង ទៅ ហើយ ហើយ បើ សិន ជា គេ អាច យក កន្លែង នឹង បាន ដោយ ផែនទី ឯកតោ ភាគី បាន ន័យ ថា យើង ទទួល ស្គាល់ ផែនទី ឯកតោ ភាគី មួយ 50 ពាន់ របស់ ថៃ អញ្ចឹង តើ នៅ កន្លែង តាម បណ្ដោយ ព្រំដែន 800 គីឡូម៉ែត្រ នឹង កន្លែង ណា ទៀត ដែល គេ គូ ចូល អត់ ទេ MOU ឆ្នាំ 2000 សន្ធិសញ្ញាប្រាំងសៀមអនុសញ្ញាប្រាំងសៀម 1904 សន្ធិសញ្ញា 1907 យកមក ចង់ មួយ លើ 50 ពាន់ មួយ លើ 100 ពាន់ លុយ ប្រមាណ វា អត់ សំខាន់ ទេ តែ ត្រូវ យក អា ផែនទី ដើម នឹង ដើម្បី ធ្វើ ការ ផ្ទេ វា មក អា មួយ លើ 200 ពាន់ ហ្នឹង យក ផ្ទេ មក លើ ផែនទី ហ្នឹង បាន គេ យក សក្រិត បាទ អញ្ចឹង សូម បញ្ជាក់ កម្ពុជា ចង់ បាន តែ ភាព ត្រឹមត្រូវ អ្វី ដែល យើង សញ្ញេ នឹង ដៃ យើង អនុវត្ត ទៅ កុំ សញ្ញេ នឹង ដៃ លុប ទាំង ជើង ទាំង សង ខាង សញ្ញេ ឆ្នាំ 2000 ទាំង អស់ គ្នា តែ ប្រើ ប្រាស់ ផែនទី នឹង 1907 តែ បន្សល់ ទុក ពី ក្រុម ភូមិសាស្ត្រ ទៅ ចិត្ត ហេតុ អី ក៏ មិន ប្រើ បាទ សញ្ញេ កុង ត្រា ជាមួយ គ្នា តែ ដល់ អនុវត្ត តាម សិលឹក ដែល ខ្លួន សរសេរ ជា ឯកតោ ភាគី ពី ណា ផង កម្ពុជា ក៏ មាន សិទ្ធិ សរសេរ ជា ឯកតោ ភាគី អនុវត្ត តាម យើង ដែរ អញ្ចឹង វាយ គ្នា មិន ចេះ ចប់ ចឹង ហើយ បាន គេ ហៅ ទៅ តុលាការ អន្តរជាតិ ដោះស្រាយ ដោយ ប្រើ ច្បាប់ អន្តរជាតិ និង ដោះស្រាយ តាម សន្តិវិធី ហើយ យើង មិន ចង់ ឲ្យ រៀល ទៅ ដល់ ព្រឹក ផ្សេង ទៀត ជា ពិសេស តាម ព្រំដែន តែ គេ ចាប់ ផ្ដើម មុន ឥឡូវ បើក មុន ទៅ ហើយ កុំ មក ចោទ កម្ពុជា ថា អាក្រក់ ហើយ កម្ពុជា រង ចាំ មើល ថា តើ អ្នក ណា ដែល ចង់ ដោះស្រាយ ពិត ប្រាកដ រឿង កែ សម្រួល កងទ័ព ក្តី រឿង បើក ទំនាក់ ទំនង ព្រំដែន ក្តី គឺ វា ចាប់ ផ្ដើម ពី អ្នក ដែល មាន អំណាច ពិត ប្រាកដ នៅ បខាត់ កម្ពុជា ច្បាស់ ហើយ តាំង ពី ដើម ដល់ ចប់ មាន នាយក រដ្ឋមន្ត្រី ជា អ្នក សម្រេច ទទួល ខុសត្រូវ បិទ បើក ចឹង ខាង នោះ បញ្ចេញ សារ ឲ្យ ច្បាស់ មក ហើយ មិន បាច់ មក ចរចា សុំ ធ្វើ លិខិត អី មក ជូន ទៅ នឹង មិន បាច់ ទេ មិន បាច់ ជូន ទៅ នឹង យើង អត់ ត្រូវ ការ ទៀត ធ្វើ លិខិត មក សុំ យើង អី មិន បាច់ ទេ ប្រកាស ខ្លួន ឯង ទៅ ប្រកាស ថា ចាប់ ពី ស្អែក ទៅ ចាប់ ពី ថ្ងៃ នេះ ទៅ ភាគី ថៃ នឹង ចាប់ ផ្ដើម បើក ច្រក ពី ម៉ោង 6 ម៉ោង 11 ដូច គ្រប់ ច្រក ទាំង អស់ សម្រាប់ ទំនិញ និង មនុស្ស គ្រប់ ប្រភេទ មិន បើក តែ ច្រក អី ណា មិន បើក តែ ទ្វារ ដូច ថ្ងៃ ឯណា បើក ឲ្យ ដូច ស្ថានភាព មុន ថ្ងៃ 7 មិថុនា ឆ្នាំ 2025 ឲ្យ ហើយ នឹង មិន មាន ការ ប្រើ ប្រាស់ ការបិទ ច្រក ដល់ ឯកតោ ភាគី ទៀត ទេ អនុវត្ត ពី មុន បើ សិន ជា មាន កិច្ចការ ងារ អី ត្រូវ ជូន ដំណឹង គ្នា ទៅ វិញ ទៅ មក ធ្វើ ដូច ពី មុន នោះ ទៅ បើក ទៅ ឲ្យ មាន ភាព ច្បាស់ លាស់ កម្ពុជា នឹង អនុវត្ត តាម មិន ឲ្យ លើស ពី 5 ម៉ោង ចប់ ស្រេច តែ ម្ដង ហើយ បើក ច្រក ឲ្យ មាន ស្ថិរភាព ហើយ ចាំ យើង ណាត់ គ្នា ជួប រឿង កងទ័ព ខ្ញុំ ប្រាប់ ឯកឧត្តម ទាសីហា ឯកឧត្តម មេបញ្ជាការ កងទ័ព ជើង គោក ម៉ៅ សុផាន់ គ្មាន ការ ប្រជុំ GBC ដែល រដ្ឋមន្ត្រី ការ ពារ ជាតិ ដឹកនាំ គ្មាន ការ ប្រជុំ RBC ដែល ភូមិភាគ កម្ពុជា ថៃ ដឹកនាំ នោះ ទេ បើ គ្មាន ការ បើក ច្រក ទៅ ស្ថានភាព ធម្មតា បើ មិន ចឹង ទេ លេង ដូច ត ថ្ងៃ ហ្នឹង ហើយ កម្ពុជា គ្មាន ពេល ទៅ កំដរ ជាមួយ ទេ យើង ចង់ បាន ភាព ពិត ប្រាកដ មួយ បាទ សំបី តែ ដៃ គូ រកស៊ី ជាមួយ គ្នា ក៏ យើង ត្រូវ ការ អ្នក ច្បាស់ លាស់ ដែរ មិន កលិច ដែរ ជំនុំ ប្រទេស និង ប្រទេស យើង ត្រូវ ការ អ្នក ដែល ពិត ប្រាកដ បាន ស្រួល និយាយ គ្នា
ព្រោះកម្ពុជាទទួលខុសត្រូវសម្រាប់ប្រជាជនកម្ពុជាចេះច្បាស់តើប្រជាជនកម្ពុជាសុខចិត្តទេបើរដ្ឋាភិបាលកម្ពុជាគេធ្វើអីយើងរត់តាមគេរហូតមែនទេបាទគេក្លុកយើងវិលមុខត្រូវទេហើយកម្ពុជាត្រូវធ្វើការម្ចាស់ការឲ្យបានច្បាស់ចឹងឆ្លើយតបទៅផលប្រយោជន៍នឹងរបស់ជាតិនិងប្រជាជនយើងត្រូវប្រកាន់ចំហច្បាស់លាស់ហើយចំហអត់មានអីលើពីនឹងទៀតទេបាទចង់ដឹងមើលទៅលើ Facebook ទៅបាទដែរបាទបើថាខ្ញុំនិយាយនឹងមិនកើតខ្ញុំសរសេរជាលិលាអក្សរហើយសរសេរបកជាភាសាអង់គ្លេសឲ្យទៀតពួកខ្ញុំយកគេលោកអ្នកខ្លះយកទៅបកខុសហើយបកតាមអា Google នឹងមិនដែលត្រូវបាទបកចំការវរៈបរោះបកទៅជាអីណាគូបាយណាឆ្កៃខ្ញុំធ្លាប់ម្ដងទៅគោរពវិញ្ញាណក្ខន្ធនៅរុស្ស៊ីកសែតរុស្ស៊ីគេចេញជាភាសារុស្ស៊ីហើយយើងឲ្យ Google បកចេញមកមើលខ្មែរយើងមើលមិនយល់អីមេតបកម្ពុជាទៅគោរពស្អីណាអីស្នូបគោស្ទូបអីយ៉ាងម៉េចណាហ្នឹងចេះមិនចេះអញ្ចឹងបានបកជាភាសាអង់គ្លេសឲ្យទៀតឲ្យក្រុមជំនួយការ4នាក់បកហើយយកមកខ្ញុំកែបន្ថែមទៀតបាទឲ្យប្រកាសកុំឲ្យថាយកទៅព្រោះបើយើងសរសេរមិនស្រួលគេទៅបកហើយបើយើងគ្រាន់តែចេញសម្ដីចេញទៅអីគេយកទៅប្រឡាត់អញ្ចឹងដាស់ផោះតាងលើនឹងតែម្ដងទៅអញ្ចឹងបានអ្នកខ្លះថាអីមិនក៏សម្ដីទៅចូលសម្ដីទៅប្តីតិចតិចឃើញតែចេញសារដឹកនាំតាមស្អីស្អីរូបមន្តតាមប្រធានាធិបតី Trump ស្អីស្អីយ៉ាងម៉េចថាអត់ទេនៅពេលដែលបញ្ហាសពិចសពើបញ្ហាមានភាពមិនច្បាស់លាស់ជាពិសេសការប្រែប្រួលគ្រប់ពេលនៅម្ខាងទៀតកម្ពុជាត្រូវការច្បាស់លាស់ត្រូវការទទួលខុសត្រូវហើយមធ្យោបាយមួយដែលនិយាយទី1មីក្រូបែបនេះតែខ្ញុំគ្មានពេលទៅនិយាយមីក្រូបែបនេះក៏ពេលទេមានតែសារតាម Facebook នឹងតែម្ដងបាទហើយថ្ងៃមុនមានអ្នកទៅបន្លំកាត់តអា page របស់ខ្ញុំនឹងតែវាកាត់វាមិនស្អាតព្រោះអា page របស់យើងវាមាន tick ពណ៌ខៀវហើយវាមានម៉ោងពេលណាតែបោះបានមួយថ្ងៃពីរថ្ងៃវាលោតដល់អ្នកទៅកាត់នោះវាកាត់អានឹងមកវាអត់ដាក់ម៉ោងហើយទៅប្រកាសចេះថាកម្ពុជាហ្មងផ្ដាច់ការនាំចូលទឹកពីថៃមកទៀតឯងទៅស្គយចេះទៅឯងក៏និយាយតែមើលវាមាន attack ដំបងចង់ភ័យចង់ឆ្ងល់ខ្លួនឯងខែលោដេកយល់សពសរសេរចឹងមែនដល់មើលវាអត់ហើយក៏សួរមួយទៀតខែលោគេហាច់របស់យើងយកទៅសរសេរវាអត់ទៀតដល់ទីបំផុតគេកាត់តបាទបកកែទៀតបាទច្បោកច្បល់អញ្ចឹងរឿងនេះឱកាសនេះនិយាយអំពីការទិវាមច្ឆជាតិនិយាយអំពីសន្តិសុខស្បៀងយើងត្រូវក៏និយាយអំពីសមត្ថភាពរបស់កម្ពុជាក្នុងការធានាម្ចាស់ការរបស់យើងឆ្លើយតបទៅតាមតម្រូវការរបស់ប្រជាជនជាពិសេសនៅក្នុងដំណាក់កាលលំបាកដូចជាកូវីដហើយដូចជាស្ថានភាពឥឡូវនេះដែលយើងត្រូវបានការគម្រាមកំហែងដោយប្រើប្រាស់ការគៀបសង្កត់ខាងសេដ្ឋកិច្ចមួយបង្ហាញអំពីសមត្ថភាពរបស់យើងហើយក្នុងឱកាសនេះដែរខ្ញុំសូមអរគុណណាស់ឆ្លងពីឱកាសឬបញ្ហាដែលយើងកំពុងប្រឈមវាបានលេចចេញមើលមួយនៅភាពខ្លាំងរបស់កម្ពុជាទី1គឺការពង្រឹងការជំនឿទុកចិត្តរបស់ប្រជាជនមកលើការដាក់ចេញនូវគោលនយោបាយរបស់រាជរដ្ឋាភិបាលពីអាណត្តិមុនមកដែលពេលខ្លះសង្ស័យយកស្ពៃយកសាច់គោយកអីយ៉ាងម៉េចយកមកដើម្បីលក់ប្រទេសឲ្យគេឲ្យតែទីបំផុតអត់ទេគ្រាន់តែតាក់ទាញការវិនិយោគទាំងរដ្ឋទាំងឯកជនទាំងដៃគូមកដើម្បីបង្កើនសមត្ថភាពខ្លួនឯងក្នុងការផ្គត់ផ្គង់ភ្លើងទឹកអ៊ីនធឺណិតការបើកទីផ្សារដើម្បីធានាសន្តិសុខខាងធម្មពលប្រេងផ្សេងពេលមានកិច្ចការបញ្ហាដូចនេះធានានៅក្នុងការជួយទៅដល់ប្រជាពលរដ្ឋរបស់យើងដែលត្រឡប់មកពីថៃវិញហើយខ្ញុំសូមអរគុណណាស់ទៅដល់ក្រសួងមហាផ្ទៃអគ្គអន្តរប្រវេសន៍គ្រប់ស្ថាប័នខេត្តទាំង7ជាប់ព្រំដែនក្រសួងការងារដែលបានសហការគ្នាជួយទៅដល់ពលកររបស់យើងដែលបងប្អូនត្រឡប់មកនៅក្នុងប្រហែលថ្ងៃនេះមកដូចជាង 20,000 នាក់រួចទៅហើយជាង 10,000 នាក់ជិត 20,000 នាក់ហើយបានរុញចូលហើយដល់មេសួររីកាខ្ញុំអាប់ដេតរាល់ថ្ងៃប្រហែលនាក់ដែលទៅបដោះបដាលបន្ថែមតាមការបដោះបដាលអ្នកណាដែលរុញទៅភ្ជាប់ការងារផ្សេងៗបាទយើងមិនមែនប្រកាសសង្គ្រាមសេដ្ឋកិច្ចទេប៉ុន្តែយើងមានកាតព្វកិច្ចជួយប្រជាពលរដ្ឋយើងដែលត្រឡប់មកវិញហើយបងប្អូនដែលត្រឡប់មកវិញសូមសហការជាមួយក្រសួងស្ថាប័នហើយអរគុណទៅដល់ខេត្តជាប់ព្រំដែនជួយសម្រួលឡានដឹកបងប្អូនមកតាមស្រុកបាទខេត្តបាត់ដំបងបន្ទាយមានជ័យខេត្តពោធិ៍សាត់ខេត្តបៃលិនខេត្តដែលជួយប្រជាពលរដ្ឋយើងនៅព្រះវិហារជនភៀសខ្លួនប្រជាពលរដ្ឋនៅអូស្ម៉ៃនៅខេត្តឧត្តរមានជ័យជួយនៅក្នុងការជួយគ្នា
នេះគឺជាអ្វីដែលសំខាន់ហើយខ្ញុំសូមអរគុណណាស់ទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់នៅថ្ងៃទី18នោះចេញសម្លេងយុវជនច្រើនណាស់ជាង5ដល់10ម៉ឺននាក់ចេញមកគាំទ្ររាជរដ្ឋាភិបាលនិងកងទ័ពជួរមុខរបស់យើងខ្ញុំសូមអរគុណណាស់ហើយទូទាំងខ្មែរក្នុងនិងក្រៅប្រទេសគឺ share រាប់លាននាក់ដើម្បីស្មារតីគាំទ្រទៅដល់កងទ័ពរបស់យើងទៅដល់រាជរដ្ឋាភិបាលក្នុងការចាត់វិធានការនៅក្នុងការត្រៀមលក្ខណៈការពារបូរណភាពទឹកដីក៏ដូចជាការការពារអធិបតេយ្យភាពនិងកិត្តិយសមុខមាត់ជាតិរបស់យើងខ្ញុំសូមអរគុណដែរការនេះបានបង្ហាញនៅឃើញស្មារតីរួបរวมគ្នាហើយខ្ញុំក៏សូមអរគុណសារជាថ្មីជូនទៅដល់កងកម្លាំងប្រដាប់អាវុធរបស់យើងដែលខិតខំប្រចាំថ្ងៃរាល់ថ្ងៃនេះបង្កើនការប្រុងប្រយ័ត្នគ្រប់កន្លែងទាំងអស់ទាំងភូមិភាគ3ខេត្តកោះកុងពោធិ៍សាត់បាត់ដំបងភូមិភាគ5បន្ទាយមានជ័យឧត្តរមានជ័យភូមិភាគ4ព្រះវិហារជាប់ទៅដល់បន្ទាយមានជ័យទាំងអស់ដែលបានខិតខំបង្កើនការយកចិត្តទុកដាក់ទាំងកងទ័ពទាំងកងនគរបាលជាតិដើម្បីត្រៀមការពារទឹកដីរបស់យើងមិនចង់សង្គ្រាមទេតែយើងក៏មិនឲ្យគេបំពានហើយខ្ញុំក៏សូមអរគុណទៅដល់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសដែលបានផ្ដល់ការគាំទ្រគ្រប់រូបភាពមិនថាជាថវិកាជាស្បៀងជាកម្លាំងចិត្តលើកទឹកចិត្តតាម Facebook តាមប្រព័ន្ធ social media តាមអីជូនបងប្អូនរបស់យើងតែងជំនៀងច្រើនណាស់លើកទឹកចិត្តកងទ័ពជំនៀងច្រើនណាស់ខ្ញុំឃើញចេញហើយបូកជាមួយវីដេអូទៀតលើកទឹកចិត្តកងទ័ពរបស់យើងអរគុណណាស់ទៅដល់គ្រួសារទ័ពសូម្បីតែប្រជាជនដែលភៀសខ្លួននៅព្រះវិហារគ្រួសារទ័ពពីតំបន់ខ្ញុំសួរគាត់ថាម៉េចបានជាគាត់ថាដឹងលំបាកតែធ្វើម៉េចគាត់ត្រូវចោះមកសិនដើម្បីទុកឲ្យប្តីឲ្យតាឲ្យអីនៅការពារទឹកដីកុំឲ្យគាត់លំបាកនេះជាការលះបង់និងការចូលរួមធំណាស់របស់ជាតិខ្មែររបស់យើងហើយជាពិសេសពេលដែលមានការគំរាមកំហែងទៅលើកិត្តិយសជាតិបូរណភាពទឹកដីខ្មែរយើងរួមគ្នាខ្ញុំសូមអរគុណណាស់យើងចង់បានសុខសង្គ្រាមរាប់សិបឆ្នាំមកហើយតែយើងមិនចង់ហើយយើងមិនអាចទទួលបាននៅការប្រមាថបែបណាទេហើយខ្ញុំក៏សូមអរគុណទៅដល់ទ័ពជួរមុខ2ទៀតផងដែរទី1គឺទ័ពខាងបច្ចេកទេសគណៈកម្មការចម្រុះព្រំដែនកម្ពុជាថៃ JBC ហើយដំឡាំជានិងក្រុមការងាររបស់ព្រំដែនរបស់យើងដែលខិតខំច្រើនអាណត្តិមកនេះដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសជិតខាងដែលបន្សល់ទុកមិនច្បាស់លាស់រាប់រយឆ្នាំយើងបោះបកគោព្រំដែនតស៊ូដើម្បីការពារហើយត្រៀមលក្ខណៈធ្វើការ JBC នៅលើកន្លែងណាមួយចំនួនតទៅទៀតទ័ពស្រួយទី2គឺក្រុមការងារការទូតនិងច្បាប់របស់យើងដឹកនាំដោយអាដាមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនដែលមានក្រុមការងារចម្រុះធ្វើការទាំងផ្នែកច្បាប់ទៅ ICJ បូកជាមួយនឹងការការពារបញ្យលទៅការអង្គទូតផ្សេងៗដើម្បីឲ្យយល់ពីស្ថានភាពជាក់ស្ដែងនៅកម្ពុជាការដោះស្រាយបញ្ហាទៅព្រមគ្នាហើយខ្ញុំក៏សូមអរគុណទៅដល់ក្រុមការងារប្រជាពលរដ្ឋរបស់យើងនិងក្រុមការងារព័ត៌មានក្រសួងព័ត៌មានក្រុមការងារដឹកនាំឆ្លើយតបដើម្បីបញ្យលសាធារណៈនិងឆ្លើយតបទៅនឹងការចោទប្រកាន់ផ្សេងៗអាដាមស្វាយស៊ីសាអាដាមនេះបត្រាអាដាមប៉ែនបូណាអ្នកនាំពាក្យយើងធ្វើការស្រោះគ្នាអ្នកនាំពាក្យក្រសួងការពារជាតិទាំងអស់អ្នកនាំពាក្យក្រសួងមហាផ្ទៃប៉ះពីណាពីនឹងចេញដើម្បីការពារភាពត្រឹមត្រូវរបស់ជាតិរបស់យើងពិតណាស់កន្លែងខ្លះយើងស្លូតបន្តិចពេលខ្លះយើងមិនចង់ឬប៉ុន្តែយើងមានសិទ្ធិឲ្យយើងត្រៀមលក្ខណៈហើយយើងបានធ្វើសកម្មភាពដើម្បីការពារសេចក្តីថ្លៃថ្នូររបស់យើងនិងបង្ហាញអំពីការពិតពីជ្រុងរបស់កម្ពុជារបស់យើងជ្រុងទាំងអស់នេះគឺជាជ្រុងដែលយើងត្រូវធ្វើបន្តទៀតដើម្បីការពារផលប្រយោជន៍ជាតិរួមគ្នារបស់យើងបាទក្នុងពេលជាមួយគ្នាខ្ញុំក៏សូមអរគុណទៅដល់ប្រជាពលរដ្ឋវិស័យឯកជនរបស់យើងដែលជួយគ្រប់គ្រងដល់ផលិតផលស្បែកក្នុងពេលនេះកសិករយើងដាំល្ពៅនៅព្រះវិហារដាំផ្លែឈើផ្សេងៗយើងរៀបចំពិតណាស់ខ្ញុំបានចេញបទបញ្ជាតាំងពីមានបញ្ហានៅពេលបិទព្រំដែនឲ្យសិក្សាអំពីកិច្ចការងារគណៈជួយកសិករយើងណាស់ម៉ោងស្មើនេះការនាំចេញរបស់យើងនៅទិសខាងលិចវាអត់សូវមានទេកសិផលរបស់យើងវាផុតខែច្រូតទៅហើយខែប្រមូលផលតឡូងនេះប្រហែល6ទៅ8ខែយើងមានតង្ហែនយើងមានពោតដែលត្រូវតែទោះជាយ៉ាងណាក៏ដោយទោះព្រំដែនមិនបើកក៏យើងត្រៀមលក្ខណៈដើម្បីជួយកសិកររបស់យើងផ្សារផ្ទៃក្នុងនិងផ្សារចេញទៅប្រទេសផ្សេងៗទៀតយើងមានគ្រប់អត់បញ្ហាត្រៀមលក្ខណៈគ្រប់បែបយ៉ាងមិនឲ្យគេមើលងាយបាននោះទេបាទហើយមិនឲ្យកសិករយើងស្លាប់ដោយគ្មានរដ្ឋគ្មានពីណាជួយនោះដែរហើយខ្ញុំយកឱកាសនេះក៏អរគុណទៅដល់ប្រជាពលរដ្ឋយើងទាំងលក្ខណៈបុគ្គលទិញទំនិញផ្សារដែលក្នុងនោះក្រសួងពាណិជ្ជកម្មក្រសួងកសិកម្មធ្វើការជាមួយនឹងទីផ្សារនៅក្នុងស្រុករបស់យើងមានដូចផ្សារអេយ៉នផ្សារម៉ាក្រូផ្សារជីបម៉ុង Big C Tela អីច្រើន
ហើយក្រុមហ៊ុនដឹកជញ្ជូនមានក្រុមហ៊ុនវិរៈបុនធម្មក្រុមហ៊ុន ZTO ក្រុមហ៊ុន ZO ក្រុមហ៊ុន E-Get Yalet អីក្រុមហ៊ុនដែលជួយនេះបានហៅថាស្មារតីនៃស្នេហាជាតិនិងខ្មែរស្រឡាញ់ខ្មែរគ្រប់គ្រងខ្មែរមិនមែនតែរដ្ឋាភិបាលស្រែកឲ្យអ្នកផ្សេងអត់ធ្វើឬមួយធ្វើតាម Facebook តែធ្វើដោយស្ម័គ្រចិត្តរួមគ្នាតែម្ដងជួយនេះហើយគឺជាអ្វីដែលភាពខ្លាំងរបស់យើងប៉ុន្តែការជួយក្នុងរយៈពេលខ្លីបែបនេះមិនគ្រប់គ្រាន់ទេយើងត្រូវគិតជាយុទ្ធសាស្ត្ររយៈពេលវែងខ្ញុំបានបញ្ជាតាំងពីមុនឲ្យក្រសួងគណៈកម្មការគោលនយោបាយក្រសួងកសិកម្មជាពិសេសហើយពាណិជ្ជកម្មបណ្ឌិតមើលនៅក្នុងការឈានទៅដល់ម្ចាស់ការជាជំនាញទៅលើការផលិតជាជំនាញទៅលើផលិតផលមួយចំនួនប៉ុន្តែយើងមិនអាចផលិត1000មុខគ្រប់មិនអាចនេះរហូតទៅទេយើងត្រូវនាំចេញនាំចូលតែត្រូវបង្កើនផលិតផលដែលយើងអាចមានលទ្ធភាពនៅក្នុងការផ្គត់ផ្គង់ទីផ្សារក្នុងស្រុកយើងឲ្យកាន់តែមានប្រសិទ្ធភាពទៅថ្ងៃក្រោយឥឡូវយើងមានយើងមានជ្រូកយើងមានស្អីមួយចំនួនយើងខ្លួនឯងអត់មាននាំចូលមកឲ្យយើងហូបខ្លួនឯងតែត្រូវពង្រីកបន្ថែមទៀតមើលកសិកម្មមើលកសិដ្ឋានសត្វអីខ្លះដែលយើងអាចចំមានព្រៀបយើងផ្គត់ផ្គង់ផ្ទៃក្នុងហើយយើងជំនួសការនាំចូលបន្លែស្អីខ្លះមិនបន្លែគ្រប់មុខទេបន្លែស្អីខ្លះដែលយើងមានព្រៀបយើងអាចផលិតផ្គត់ផ្គង់ខាងក្នុងធានភាពប្រកួតប្រជែងធ្វើបាននាំលក់នៅក្នុងនាំចេញទៅក្រៅដើម្បីជំនួសនាំចូលទៅធ្វើកិច្ចការងារនេះបន្តជំរុញកសិឧស្សាហកម្មយ៉ាងណាឲ្យកាន់តែច្រើនបូកជាមួយនឹងការរៀបចំតំបន់សេដ្ឋកិច្ចពិសេសនៅទិសខាងលិចរបស់យើងដើម្បីជំរុញកសិឧស្សាហកម្មដើម្បីជំរុញការច្នៃប្រឌិតនៅផលិតផលកសិកម្មនៅនឹងកន្លែងដើម្បីនាំចេញទៅទីផ្សារឲ្យបានច្រើននៅលើពិភពលោកដើម្បីធ្វើពិពិធកម្មសេដ្ឋកិច្ចរបស់យើងនេះគឺជាកិច្ចការសំខាន់អញ្ចឹងក្រសួងទាំងអស់ខ្ញុំបានដាក់គោលការណ៍ហើយក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុគណៈកម្មការគោលនយោបាយក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មឧស្សាហកម្មបាទសូម្បីតែឧស្សាហកម្មនឹងក៏យើងត្រូវមានលទ្ធភាពច្រើនដែរថ្ងៃមុនខ្ញុំទៅកម្មវិធី SME បូសរុបផលិតផលនំអីពេញក្នុងប្រទេសចាំបាច់យកលុយរាប់រយលានទៅទិញរបស់ពីក្រៅគ្រប់មុខទេប៉ុន្តែត្រូវការប្រជាពលរដ្ឋយើងគាំទ្រផលិតផលយើងជានិរន្តរ៍ផងកុំគាំទ្រតាមប្រភេទបន្តគាំទ្រផលិតផលខ្មែរយើងទៀតផងដើម្បីយើងម្ចាស់ការព្រោះតើតែមានទីផ្សាររដ្ឋាភិបាលត្រឹមតែជួយបង្កើតជួយផលិតជួយប្រតិកន្លែងតែបើប្រជាពលរដ្ឋខ្មែរដែលជាតតិថិជនមិនទិញទីផ្សារក៏វាមិនរីកបើសិនជាប្រជាជនយើងទិញលុយនឹងក្រុមហ៊ុនយកទៅដើម្បីបង្កើនផលិតកម្មបង្កើនគុណភាពអីកាន់តែខ្លាំងអញ្ចឹងស្មារតីជាតិនិយមនៅពេលនេះសូមឲ្យវាស្ថិតនៅស្ថិតទេដើម្បីឲ្យខ្មែរជួយផលិតផលខ្មែរជារៀងរហូតតទៅមុខនិយាយបែបនេះមិនមែនបានន័យថាកម្ពុជានឹងបិទប្រទេសឈប់ធ្វើពាណិជ្ជកម្មនោះទេប៉ុន្តែមានផលិតផលច្រើនណាស់ដែលយើងអាចតបភ្ជាប់រវាងអ្នកផលិតក្នុងស្រុកជាមួយនឹងប្រជាជនអ្នកប្រើប្រាស់ក្នុងស្រុកជាជាងយកពីរបស់នាំចូលមកនេះគឺជាការពិតហើយយើងឃើញធ្វើនៅពេលនេះយើងឃើញធ្វើបានយើងក៏អាចធ្វើរយៈពេលវែងដែរអញ្ចឹងសូមឲ្យក្រសួងពាក់ព័ន្ធធ្វើម៉េចភ្ជាប់ជាមួយប្រព័ន្ធទីផ្សារបោះដុំលក់រាយយ៉ាងម៉េចអ្នកនាំបោះដុំមកពីក្រៅប្រទេសប្រវាយមកបោះដុំនៅក្នុងស្រុកទៅបាទធ្វើយ៉ាងណាដើម្បីកាត់បន្ថយការនាំចូលដើម្បីជួយគ្រប់គ្រងផលិតផលក្នុងស្រុកជួយបង្កើតការងារនិងធានានៅចំណូលដល់ប្រជាពលរដ្ឋនៅក្នុងស្រុកនិងវិស័យឯកជនក្នុងស្រុករបស់យើងមិនថាស្បៀងអាហារចំណីអាហារជាបែបកសិកម្មឬសិប្បកម្មឬយ៉ាងណាទេផលិតរបស់ប្រើប្រាស់ក៏ដូចគ្នាអញ្ចឹងខ្ញុំសូមឲ្យស្មារតីនេះខ្ញុំឃើញអញ្ចឹងការរួមគ្នារវាងប្រជាជនអតិថិជនរវាងវិស័យឯកជនរវាងរដ្ឋយើងជាមួយគ្នាអញ្ចឹងសូមឲ្យស្មារតីស្នេហាជាតិស្មារតីខ្មែរជួយខ្មែរស្មារតីខ្មែរគ្រប់គ្រងផលិតផលខ្មែរនេះនៅបន្តទៅមុខទៀតដើម្បីយើងពង្រឹងសមត្ថភាពផ្ទៃក្នុងរបស់យើងហើយខ្ញុំសូមឲ្យអំពាវនាវឲ្យអ្នកផលិតត្រូវគិតគូរអំពីគុណភាពរបស់ខ្លួនទាំងតម្លៃព្រោះអានេះជាកត្តាកំណត់រដ្ឋាភិបាលមិនអាចបង្ខំឲ្យបងប្អូនទៅទិញផលិតផលដែលអត់មានគុណភាពអត់មានបរិមាណគ្រប់អត់អាចធានាបាននោះទេឬតម្លៃថ្លៃហួសហេតុនោះទេអញ្ចឹងយើងនឹងខិតខំជួយធ្វើយ៉ាងណាដើម្បីភ្ជាប់ឲ្យបានច្រើនខ្ញុំឃើញថ្ងៃមុនគ្រាន់តែគេដើរបង្ហាញម៉ូដគេរៀបបង្ហាញម៉ូដហ្នឹងគេបើធម្មតាកៅអៅគេទទួលគេពាក់កៅអៅតែនេះគេបង្ហាញម៉ូដគេដាក់ផលិតផលមានទឹកសុទ្ធមាននំមានអីជាប់ហើយខាងសហគមន៍អីផ្សេងក៏មានអញ្ចឹងយើងចាប់ផ្ដើមបើទូទាំងប្រទេសបានវាចាប់ផ្ដើមពីភូមិមួយពីស្រុកមួយពីកុំមួយឥឡូវខេត្តមួយសាក់ទៅខេត្តមួយអាចមានផលិតអីល្អច្បាយខេត្តចលនាប្រជាពលរដ្ឋនៅក្នុងខេត្តគាំទ្រអាហ្នឹងទៅហើយច្បាយខេត្តនាំដើរលក់ទូទាំងប្រទេសផលិតផលមួយហ្នឹងទៅឥឡូវបើមួយខេត្តយកផលិតផលមួយលក់ទូទាំងប្រទេសជួយជំរុញនឹងរួច25ខេត្តបាន25មុខបាទមួយយ៉ាងដែរតា
យើងគិតមើលអានេះគ្រាន់ជាការគិតរបស់ខ្ញុំប៉ុន្តែអ្វីដែលយើងឃើញថាយើងអាចធ្វើបានពេលមានអាសន្នយើងធ្វើបានចុះបើស្មារតីនឹងវានៅចប់ជាប្រចាំក្នុងស្មារតីលើកតម្កើងនិងពង្រឹងសមត្ថភាពខ្លួនឯងតើតែយើងរួមគ្នាធ្វើអញ្ចឹងខ្ញុំគិតថាប្រជាពលរដ្ឋយើងទាំងអស់ទាំងវិស័យឯកជនទាំងអ្នកផលិតទាំងអ្នកប្រើជាមួយរដ្ឋដែលត្រូវប្រើរួមគ្នាដើម្បីគិតគូរអំពីការជំរុញបន្ថែមផលិតបន្ថែមគុណភាពបរិមាណនិងតម្លៃបូកជាមួយទីផ្សារធ្វើយ៉ាងណាភ្ជាប់នៅទូទាំងប្រទេសវាអត់មានបបោកទៅអ្នកបោះដុំមិនច្រើនអ្នកលក់រាយច្រើនរាប់សែនអ្នករាប់លានអ្នកតែអ្នកបោះដុំខ្ញុំតាយ៉ាងច្រើន 10000 អ្នកប៉ុណ្ណឹងឬមួយក៏ 1000 អ្នកបើយកពីផ្សារអូឡ িম্প ិកទៅបោះក៏មិនច្រើនដែរនិយាយជាមួយគាត់មើលក្រសួងស្ថាប័នអាចជួយគាត់ឥឡូវគាត់ធ្លាប់យក100មុខពីក្រៅឥឡូវសុំយកតែ90មុខអា10មុខនេះយកក្នុងខ្ញុំជួយគាត់យកទៅបោះឲ្យមួយគាត់ស្រាប់ទៅអាហ្នឹងមើលបាទឧទាហរណ៍ផ្សារអូឡ িম্প ិកផ្សាយបោះដុំទៅយកពីក្រៅមក100មុខយើងយកតែ5មុខនិយាយចរចាគ្នាឲ្យភ្ជាប់គាត់ជាមួយនឹងក្រុមហ៊ុនក្នុងស្រុកឲ្យរត់ជួយសម្រួលឲ្យយ៉ាងម៉េចទៅអញ្ចឹងអ្នកនឹងលែងទៅយកពីក្រៅមកបោះដុំអាគ្រប់មុខហ្នឹងឯងយកឥឡូវចាប់ពី100មុខឥឡូវយកតែក្រៅ95ទៅមកយើង5មុខឆ្នាំក្រោយតែ5ទៀតខ្ញុំថាទៅហ្នឹងយើងជួយបង្កើតបណ្ដាញទីផ្សារយើងជួយធានាយើងជួយនៅក្នុងការភ្ជាប់ប្រព័ន្ធអេកូហើយអ្នកនេះបើខាងផលិតផលខាងដូចនំអីហ្នឹងអាចស្រួលជាងកសិកម្មព្រោះកសិកម្មគាត់រាយច្រើនតែអ្នកផលិតនំផ្លែអីគាត់តែ2 3ក្រុមហ៊ុនគាត់នៅប្រមូលផ្ដុំច្រើនបាទគាត់មាន capacity អាចជួយបាទអាហ្នឹងយើងអាចធ្វើបានសហគ្រាសទុនតូចទុនមធ្យមរបស់យើងអាហ្នឹងគិតគូរមើលអញ្ចឹងវាផ្ដើមចេញពីការរៀបចំប្រព័ន្ធបត្យកលាផ្ទៃក្នុងពីអ្នកផលិតក្នុងស្រុកស្តាប់អេកូឡូស៊ីវាធ្វើម៉េចបត្យកលាវាឲ្យកាន់តែមានប្រសិទ្ធភាពគុំជាមួយនឹងការរៀបចំដើម្បីពិពិធកម្មទីផ្សារនាំចេញអច្ចារ្យការនាំចូលអីផ្សេងៗយើងត្រូវគិតគូរយ៉ាងម៉េចអញ្ចឹងឱកាសមួយនេះដែលយើងនិយាយព្រឹកនេះអំពីការជំរុញការធានាអភិរក្សនិងបង្កើននៅត្រីដែលនិយាយអំពីសមត្ថភាពធានានៅសន្តិសុខស្បៀងជាផ្នែកមួយនៃការធានាសមត្ថភាពកម្ពុជាម្ចាស់ការដោះស្រាយតម្រូវការប្រជាជនខ្លួនឯងក៏ឈានទៅដល់បញ្ហាដែលយើងប្រតិកលារាល់ថ្ងៃនេះដែលជាឧទាហរណ៍ជាក់ស្ដែងនៅក្នុងសមត្ថភាពក្នុងការដោះស្រាយបញ្ហាខ្លួនឯងការហូបចុកការផ្ដល់សេវាការធានាហេដ្ឋារចនាសម្ព័ន្ធអញ្ចឹងក៏វាពាក់ព័ន្ធជាមួយនឹងការដាក់ទិសដៅទៅមុខនៅក្នុងការពង្រឹងសមត្ថភាពរបស់យើងកាន់តែខ្លាំងថែមទៀតហើយរាជរដ្ឋាភិបាលនឹងបន្តវិនិយោគលើធនធានមនុស្សលើហេដ្ឋារចនាសម្ព័ន្ធលើសេវាកម្មលើការជួយភ្ជាប់ទីផ្សារទាំងក្នុងនិងក្រៅប្រទេសដើម្បីឲ្យយើងកាន់តែរឹងមាំកាន់តែមានភាពម្ចាស់ការខ្លួនឯងតទៅមុខទៀតនិងមានសមត្ថភាពធ្វើការជាមួយដៃគូក្រៅប្រទេសរាប់រយប្រទេសដោយកាន់តែទាញផលជាខ្លាំងដើម្បីបង្កើនសមត្ថភាពកម្ពុជានេះគឺអ្វីដែលយើងនឹងបន្តធ្វើតទៅទៀតបាទនេះជាអ្វីដែលខ្ញុំចង់ចូលរួមបន្តិចនៅព្រឹកនេះបាទបន្តិចទេហ៎20នាទីអត់ទេខ្ញុំវាចេះវាតាមអាយុកាលពីលបាក់30ជាងឲ្យទៅដល់1ម៉ោងមីក្រូចាប់ផ្ដាំ error ក្រោយមក35អីចឹងនិយាយចាប់ផ្ដាំកង់ជាមួយភ្លើងនិយាយពេលខ្លះឆេះដល់ម៉ាស៊ីនភ្លើងក្រោយមកទៀតនិយាយមីក្រូវាដួលដល់តាំងពីអាយុ40ឡើងហ្នឹងនិយាយដូចវាមិនអីតែជើងចាប់ផ្ដើម1ម៉ោងជើងវាចាប់ផ្ដើមរៀងស្ពឹកហើយពេលឈរអត់ដឹងស្ពឹកទេតតែចាប់ផ្ដើមដើរទៅអង្គុយបានដូចមានអារម្មណ៍ថាខួរក្បាលយើងនៅអាយុ20តែខ្លួនយើងអាយុ40ជាងសល់តែប្រហែលថ្ងៃប្រហែលឆ្នាំទៀតពាក់កណ្ដាលសតវត្សគេដែរហើយបាទតែទោះជាយ៉ាងណាក៏សប្បាយចិត្តដែលមកចូលរួមគ្រប់សមិទ្ធផលថ្មីដែលយើងនៅបន្តធ្វើ40ឆ្នាំជាងពី79មកសម្ដេចតេជោថ្នាក់ដឹកនាំសម្ដេចលោកជំទាវអេដបលោកថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋយើងគ្រប់ជាន់ថ្នាក់ចំនួនមុនចំនួនរៀមច្បងតាំងពីមូលដ្ឋានរហូតដល់ថ្នាក់ដឹកនាំជាតិខិតខំកសាងតាំងពីបាត់ដៃទៅទីចំនួននេះត្រូវបន្តធ្វើតទៅទៀតមិនមែនតែខ្ញុំជាថ្នាក់ដឹកនាំប្រទេសទេគ្រប់ជាន់ថ្នាក់មន្ត្រីគ្រប់ចំណាក់ប្រជាពលរដ្ឋទាំងអស់នាំគ្នាបន្តដំណើរដើរទៅមុខរួមគ្នាតទៅទៀតនេះជាមោទនភាពហើយពេលដែលប្រទេសជាតិយើងមានបញ្ហាយើងរួមគ្នាគ្រប់គ្រងប្រទេសជាតិយើងនៅជាមួយគ្នាជាទ្រង់មួយនេះគឺជាមោទនភាពដែលខ្ញុំសូមអរគុណ